ខ្ញុំសូមគោរពសម្ដេចលោកជំទាវលោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីចាសូមក្រុមជ័យលោកអ្នកនាងទេសនាកម្មវិធីយុទ្ធសកលឥឡូវនេះកម្មវិធីយើងកំពុងផ្សាយផ្ទាល់នេះខ្ញុំសូមជម្រាបជូនដល់លោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីយុទ្ធសកលឧបត្ថម្ភឡើងដោយអង្គភាពផលិតទឹកបរិសុទ្ធអារ៉ាល់ប្រសិនបើលោកស្រីអ្នកនាងកញ្ញាត្រូវការប្រើប្រាស់ទឹកបរិសុទ្ធដែលមានគុណភាពខ្ពស់មានអនាម័យល្អផលិតឡើងយ៉ាងត្រឹមត្រូវសូមលោកអ្នកនាងកុំភ្លេចជ្រើសរើសទឹកបរិសុទ្ធអារ៉ាល់ទឹកបរិសុទ្ធអារ៉ាល់ដើម្បីសុខុមាលភាពរបស់លោកអ្នកអាចយកទៅប្រើប្រាស់បានគ្រប់ពេលវេលាគ្រប់ទីកន្លែងជាបន្តទៀតប្រសិនបើមានដាបេដាទាំងឡាយចង់ឲ្យបុត្រធីតារបស់លោកអ្នកសិក្សាមានចំណេះដឹងខ្ពង់ខ្ពស់សូមកុំភ្លេចសាលារៀនសវណ្ណភូមិដោយសារមានការគាំទ្រពីសំណាក់មេដាបេដាបានធ្វើឲ្យសាលារៀនសវណ្ណភូមិមានការរីកចម្រើនយ៉ាងឆាប់រហ័សរហូតដល់មានទីតាំង16និងមានសិស្សចំនួន30000នាក់លក្ខណៈពិសេសគឺមានអគារសិក្សាផ្ទាល់ខ្លួនកម្មវិធីសិក្សាទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាប្រជុំគ្រូល្អៗមានបទពិសោធន៍និងជំនាញច្បាស់លាស់និងទទួលកុមារឲ្យស្នាក់នៅពេញមួយថ្ងៃចូលរៀននៅថ្ងៃទី5ខែសីហាឆ្នាំ2013លោកអ្នកអាចទំនាក់ទំនងទូរស័ព្ទ015 346 356ជាបន្តទៀតប្រសិនបើលោកអ្នកនាងមានបញ្ហាចំពោះសុខភាពសូមកុំភ្លេចទំនាក់ទំនងជាមួយនឹងក្រុមហ៊ុន Parkway Hospital Singapore ដែលមានមន្ទីរពេទ្យ4លំដាប់ថ្នាក់អន្តរជាតិស្ថិតនៅប្រទេសសិង្ហបុរីគឺមន្ទីរពេទ្យ Gleneagles មន្ទីរពេទ្យ Mount Elizabeth មន្ទីរពេទ្យ Parkway East និងមន្ទីរពេទ្យ Mount Elizabeth Novena លោកអ្នកអាចទំនាក់ទំនងទីស្នាក់ការទាំង4នៅភ្នំពេញដែលមានលេខទូរស័ព្ទ015 89 75និង76 077 28 18 99និង012 57 10លោកអ្នកជាទីគោរពនិងជាទីមេត្រីចាថ្ងៃនេះកម្មវិធីយើងសូមលើកយកពីបញ្ហាសុខភាពមកជម្រាបជូនលោកអ្នកគឺយើងនិយាយអំពីបញ្ហាជំងឺមហារីកភ្ញៀវដែលអញ្ជើញចូលរួមគឺលោកវេជ្ជបណ្ឌិត2រូបចាឥឡូវនេះលោកកំពុងតែស្ថិតនៅក្នុងបន្ទប់ផ្សាយដូច្នេះសូមលោកអ្នកនាងតាមដានទស្សនាចាទី1គឺវេជ្ជបណ្ឌិតកម្ពុជាចំណែកទី2គឺវេជ្ជបណ្ឌិតដែលអញ្ជើញមកពីប្រទេសសិង្ហបុរីឥឡូវនេះផ្ដើមពីលោកវេជ្ជបណ្ឌិតកម្ពុជាគឺលោកវេជ្ជបណ្ឌិតកឹមអាងចាសូមក្រុមជើងចាចាសូមជើងជាបឋមសូមគោរពសម្ដេចអាយដាមលោកជំទាវអស់លោកស្រីនិងទស្សនិកជនទាំងអស់ដែលបានតាមដាននៅក្នុងកម្មវិធីយល់ដឹងសកលនៅក្នុងថ្ងៃនេះបាទចា Please sir Please introduce yourself to the Thank you very much for having me here today. I'm Dr. Z Ying Kiet. I'm a medical oncologist from Parkway Cancer Center in Singapore. When we treat patients who have been diagnosed with cancer, we treat it as a part of a group of doctors, and the group of doctors would include the surgeon, the radiation oncologist, and also the medical oncologist. I am a medical oncologist who administers medicines in the treatment of patients with cancer. លោកវិជ្ជបណ្ឌិតគាត់មានឈ្មោះថា Z អ៊ីងគៀតគាត់ជាវិជ្ជបណ្ឌិតឯកទេសខាងផ្នែកមហារីកក្នុងការព្យាបាលជំងឺមហារីកគឺយើងត្រូវការគ្រប់មិនថាក្រុមរបស់វិជ្ជបណ្ឌិតដើម្បីព្យាបាលជំងឺហើយនៅក្នុងនោះគឺមានវិជ្ជបណ្ឌិតខាងឯកទេសខាងវះកាត់មានវិជ្ជបណ្ឌិតខាងខាងថតឆ្លុះខាងរ៉ាឌីយ៉ូហើយនឹងវិជ្ជបណ្ឌិតឯកទេសខាងមហារីកហើយលោកវិជ្ជបណ្ឌិតស៊ីគិតគឺជាវិជ្ជបណ្ឌិតដែលឯកទេសខាងផ្នែកមហារីកនេះបាទចាអរគុណអញ្ចឹងលោកអ្នកបានស្គាល់សមត្ថភាពរបស់យើងនឹងអញ្ជើញចូលរួមហើយថ្ងៃនេះគឺយើងមានវិជ្ជបណ្ឌិតកម្ពុជាផងនិងវិជ្ជបណ្ឌិតបរទេសផងហើយយើងធ្វើរបៀបនេះដោយសារយើងចង់ផ្លាស់ប្ដូរនៅបទពិសោធន៍ហើយម្យ៉ាងវិញទៀតយើងក៏ចង់ជម្រាបជូនដល់លោកស្រីអ្នកនាងកញ្ញាផងដែរក្នុងនាមយើងទាំងអស់គ្នាសុទ្ធតែជាសមាជិកអាស៊ានដូច្នេះយើងធ្វើទំនាក់ទំនងគ្នាទៅយើងផ្លាស់ប្ដូរគ្នាទៅយើងរកចំណុចខ្លាំងចំណុចខ្សោយរវាងគ្នានឹងគ្នាមិនអញ្ចឹងលោកវិជ្ជបណ្ឌិតកឹមអាងចាឲ្យលោកអ្នកបានស្គាល់ឲ្យលោកវិជ្ជបណ្ឌិតកឹមអាងគឺលោកមានជំនាញឯកទេសជំងឺកុមារចំណែកឯលោកវិជ្ជបណ្ឌិត Z អ៊ីងគៀតចាលោកគឺឯកទេសព្យាបាលជំងឺមហារីកមកពីមន្ទីរពេទ្យ Mount Elizabeth ប្រទេសសិង្ហបុរីចាឥឡូវនេះយើងជជែកពិភាក្សាអំពីជំងឺមហារីកនៅពេលដែលយើងនិយាយពីជំងឺមហារីកនេះខ្ញុំជឿជាក់ថាទស្សនិកជនលោកអ្នកប្រកាសជាបានជ្រាបហើយគ្មានអ្នកណាមួយចង់កើតជំងឺទេមិនបាច់លើកដល់មហារីកទេតែជំងឺតូចមួយក៏មិនចង់ឲ្យកើតដែរប៉ុន្តែនៅពេលដែលយើងប្រើពាក្យថាមហារីកបានន័យថាវាមហាធំទៅហើយមិនអញ្ចឹងលោកចាំបណ្ឌិតចាអញ្ចឹងតើជំងឺមហារីកហ្នឹងវាយ៉ាងម៉េចដែលយើងគួរឲ្យខ្លាចនេះវាយ៉ាងម៉េចហើយជំងឺហ្នឹងវាវិវត្តទៅរកមហារីកហ្នឹងដល់ដំណាក់កាលណាមកយើងឈានទៅថាជំងឺមហារីកអញ្ចឹងនៅពេលនេះសូមក្រុមជើងដុកទ័រ Z ចាជម្រាបជូនដល់លោកអ្នកចាបាទដូចយើងដឹងហើយថាយើងតែងបារម្ភហើយគឺពីជំងឺមហារីកនេះហើយកន្លងមកគឺថា
ជំងឺមហារីកនេះគឺជាជំងឺមួយដែលយើងលឺទាំងអស់គ្នាយើងរន្ធត់គ្រប់គ្នាហើយណាគឺថាតើយើងច្រើនតែអស់សង្ឃឹមហើយថាដូចជាត្រូវគេសម្លាប់បាត់ចឹងអញ្ចឹងគឺថាថ្ងៃនេះយើងពិភាក្សាដើម្បីមើលថាតើអ្វីទៅជាជំងឺមហារីកទៅយើងអាចធ្វើរោគវិនិច្ឆ័យយ៉ាងដូចម្ដេចយើងអាចទប់ស្កាត់យ៉ាងណាអញ្ចឹងនៅក្នុងឱកាសនេះក៏ជាឱកាសមួយល្អដែរដែលយើងមានវាគ្មិនមកពីប្រទេសសិង្ហបុរីចូលរួមអញ្ចឹងយើងអាចចាប់ផ្ដើមនៅពេលនេះតែម្ដងទៅ Now we start with asking the question what is cancer and what to know what is the real definition for cancer so that we can have some knowledge about this. Thank you for the question. The term cancer often strikes fear in the hearts of many people. But what exactly is cancer? If I could draw your attention to this slide here. Cancer is in fact a term that is used to describe a range of diseases in which our cells turn abnormal in a way that they start to divide out of control that then allows the cancer cells to attack the surrounding normal healthy tissue. And part of the characteristics of cancer is that it is able to spread to other faraway parts of the body. អញ្ចឹងដោយការនេះហើយយើងដឹងថាជំងឺមហារីកគឺជាជំងឺមួយដែលកាលណាយើងគ្រាន់តែឮសូរនោះគឺថាយើងមានការបារម្ភជាខ្លាំងអញ្ចឹងដើម្បីយល់ដឹងពិតប្រាកដថាតើអ្វីទៅគឺជាជំងឺមហារីកជំងឺមហារីកគឺជាជំងឺមួយដែលបណ្ដាលមកពីកោសិកានោះមានការរីកលូតលាស់ខុសពីធម្មតាមានការបំបែកខ្លួនឲ្យទៅជាច្រើនខុសធម្មតាដោយគ្មានការគ្រប់គ្រងหมายថាកោសិកានោះរីកលូតលាស់មិនធម្មតាហើយវាអាចរាតត្បាតទៅដល់សរីរាង្គដទៃទៀតអញ្ចឹងតាមរយៈកិច្ចការនេះគឺថាវាអាចរាតត្បាតទៅដល់កោសិកាដទៃទៀតតាមរយៈឈាមឬក៏តាមសរសៃឈាមសយើងហៅថាឡាំហ្នឹងណាគឺវាអាចឆ្លងកាត់តទៅទៀតបាទ If I may I would like to illustrate what cancer is by using colorectal cancer as an example. Colorectal cancer is in fact a cancer that starts in the large intestine called the colon over here or in the rectum, which is what stores our stool before it is ejected from the body. អញ្ចឹងគឺថាជាឧទាហរណ៍គាត់នឹងលើកបង្ហាញអំពីឧទាហរណ៍មួយអំពីមហារីកនៅនឹងពោះវៀនធំនិងនៅទ្វារលាមកគឺថាមហារីកដែលស្ថិតនៅពោះវៀនធំផងហើយស្ថិតនៅនឹងទ្វារលាមកនេះផង On the other hand, a cancer of the breast is one that starts off in the breast and a lung cancer would be one that starts off from the lung. ហើយក្រៅពីនោះគឺថាមហារីកនៅនឹងដោះគឺថាគឺជាមហារីកដែលចាប់ផ្ដើមនៅនឹងដោះហើយបើនៅនឹងថ្លើមគឺថាជាមហារីកមួយដែលចាប់ផ្ដើមនៅនឹងថ្លើមបាទ Cancer is in fact a very common problem throughout the world in not just the developed countries but to some extent also the less developed countries. ហើយបើយើងគិតពីបញ្ហាគឺថាតើបន្ទុកធ្ងន់ប៉ុណ្ណារបស់ជំងឺមហារីកនៅលើពិភពលោកនោះគឺថាវាជាកង្វល់មួយយ៉ាងធំធេងសម្រាប់មនុស្សជាតិទាំងអស់លើពិភពលោកហើយមិនមែនសម្រាប់តែប្រទេសអភិវឌ្ឍឬក៏ប្រទេសក្រីក្រទេគឺថាបន្ទុកនេះវាមានធ្ងន់ទាំងអស់គ្នា If I could draw your attention to this slide which tells us that in the year 2008 about 12.6 million people throughout the world were diagnosed with cancer, of whom about 7.5 million people succumbed to the cancer. អញ្ចឹងគឺថាតាមរយៈនេះគឺថាយើងឃើញថាស្ថិតិនៅឆ្នាំ2008នេះគឺឃើញថាមានតួលេខយ៉ាងច្រើនដែលបញ្ជាក់ពីមហារីកនៅលើពិភពលោកហើយសូមបង្ហាញលើ slide នេះតិចបាទ ចា៎នេះគឺតួលេខដែលបង្ហាញអំពីថាអ្នកជំងឺដែលមានចំនួនមហារីកដែលទាំងអស់នៅលើពិភពលោកនេះតាមរយៈ Global Kong 2008នេះគឺយើងឃើញថាមានអ្នកជំងឺដែលមានចំនួនមហារីកនេះកើនឡើងយ៉ាងខ្លាំង In fact, throughout the world, all of us stand about a 1 in 5 chance of getting cancer before we turn the age of 75, and we stand a 1 in 10 chance of dying from cancer before we turn 75. អញ្ចឹងបើយើងគិតពីឱកាសនៃការដែលអាចកើតមានមហារីកវិញគឺថាមួយទៅក្នុងចំណោម1នៃចំណោម5ដងនៃសំណាងនោះគឺថាក្នុងឱកាសដែលអាចកើតមានជំងឺមហារីកនោះមុនអាយុ75ឆ្នាំហើយឱកាសហ្នឹងអាចមានរហូតដល់1នៃក្នុងចំណោម10ដងនៃឱកាសដែលអាចស្លាប់ដោយសារជំងឺមហារីកមុនអាយុ75ឆ្នាំអញ្ចឹងគឺថាឱកាសដែលអាចឈឺមហារីកនិងឱកាសដែលអាចស្លាប់ដោយសារជំងឺមហារីកនោះវាមានខ្ពស់ជាទីបំផុត
In fact, throughout the world, the top cancers include those of the lung, breast, colorectum, and stomach, together with prostate cancer in men. អញ្ចឹងបើយើងគិតថាតើអ្វីដែលច្រើនជាងគេសូមបង្ហាញពី slide នេះបន្តិចគឺថា worldwide statistic នេះគឺថាក្នុងនេះយើងឃើញថាឡើងដែលមហារីកច្រើនជាងគេនៅលើពិភពលោកនោះយើងឃើញថាឈានមុខជាងគេគឺមហារីកសួតទី2គឺមហារីកដោះទី3គឺមហារីកនៅពោះវៀនធំនិងនៅទ្វារលាមកហើយនឹងមហារីកតាក់ទងទៅនឹងកាពះហើយបន្ទាប់មកគឺ prostate ដែលជាមហារីកកើតនៅលើបុរសនោះ I would like to show you some statistics of cancer in Cambodia, which is where we are now. ហើយក្នុងនោះក៏គាត់ចង់បង្ហាញពី statistic របស់មហារីកនៅកម្ពុជាយើងដែរដែលគាត់បានមាននៅក្នុងដៃគាត់ដែរនេះ This is data from the year 2008, which tells us that in men, the top 3 most common cancers are those of the liver, lung, and stomach. And in women, the top 3 most common cancers are those of the cervix, which is the neck of the womb, then followed by breast cancer and lung cancer, as shown in this slide. អញ្ចឹងបើនៅកម្ពុជាយើងវិញគឺថាសម្រាប់មនុស្សប្រុសមហារីក3ដែលនាំមុខជាងគេគឺទី1គឺថ្លើមសួតហើយនឹងនឹងកាពះបាទហើយចំពោះមនុស្សស្រីវិញគឺថា3ដែលនាំមុខជាងគេគឺមហារីកមាត់ស្បូនដោះហើយនឹងថ្លើមអញ្ចឹងគឺថា3នេះគឺជាមហារីកដែលឈានមុខទាំង3ទី1នៅលើមនុស្សប្រុសនិងលើមនុស្សស្រីនេះជាស្ថិតិនៅកម្ពុជាយើង So cancer is an important problem not just in Cambodia but worldwide. អញ្ចឹងហើយយើងអាចចង់និយាយថាបញ្ហាមហារីកនេះមិនមែនតែកម្ពុជាទេគឺថានៅលើពិភពលោកទាំងមូលតែម្ដងបាទចា៎ ដោយសារតែជំងឺមហារីកគឺជាជំងឺមួយដែលយើងមានការព្រួយបារម្ភហើយបើយើងនិយាយពីតួលេខយើងបានឃើញស្ថិតិមិញគឺថាច្រើនណាស់អញ្ចឹងនៅពេលដែលកើតជំងឺមហារីកទៅគឺថាបុគ្គលម្នាក់ៗគាត់មានការអស់សង្ឃឹមហើយដូច្នេះយើងមិនបណ្ដោយឲ្យការងារនេះវាចេះតែរីករាលដាលទេអញ្ចឹងហើយបានជាយើងមានមន្ទីរពេទ្យគ្រប់លំដាប់ថ្នាក់ទាំងអស់ចាប៉ុន្តែអ្វីដែលនេះខ្ញុំចង់ដឹងបន្តទៀតនោះនេះខ្ញុំចង់ដឹងថាតើជំងឺមហារីកហ្នឹងយើងធ្វើរោគវិនិច្ឆ័យដោយរបៀបណាទើបអាចដឹងថាអ្នកជំងឺហ្នឹងជំងឺមហារីកឬមួយក៏យើងគិតថាមហារីកយើងត្រូវបែងចែកថាប្រសិនបើគាត់ដូចជាលោកវេជ្ជបណ្ឌិតស៊ីគាត់បានបញ្ជាក់មកអញ្ចឹងថាបើមហារីកពោះវៀនធំយើងពិនិត្យតាមបែបពោះវៀនធំទៅបើជំងឺមហារីកផ្សេងទៀតដូចជានៅលើស្ត្រីដូចជាសណ្ដានដូចជាអីអញ្ចឹងយើងពិនិត្យដោយផ្សេងទៅអញ្ចឹងវាថ្ងៃនេះយើងនិយាយទូទៅដូច្នេះយើងលើកយកឧទាហរណ៍មួយមកតើគេបែងចែករោគវិនិច្ឆ័យនឹងដោយយ៉ាងម៉េចដើម្បីអ្នកជំងឺនឹងគាត់ដឹងថាគាត់ប្រហែលជាមានជំងឺមហារីកនេះហើយគាត់មានជំងឺមហារីកបែបនោះហើយ So as your presentation that we have many kind of cancer like lung cancer, breast cancer, stomach cancer, and so how can we do the diagnosis for each category of this cancer? That is a very important question, and the most important aspect in establishing a diagnosis of cancer is in fact by obtaining a piece of tissue in a process or procedure called a biopsy. Having said that, not all cancers require a biopsy for diagnosis, and one particular example is that of liver cancer, where a diagnosis of liver cancer can be made from blood tests as well as scans. អញ្ចឹងចង់និយាយថាយើងឃើញថាមានសំណួរដែលអ្នកនាងផល្លាលើកមកនោះគឺថាមានសារៈសំខាន់ណាគឺថាយើងចង់ដឹងថាតើយើងធ្វើរោគវិនិច្ឆ័យយ៉ាងដូចម្ដេចជាគោលការណ៍ដែលចាំបាច់ក្នុងការធ្វើរោគវិនិច្ឆ័យនេះគឺយើងពឹងផ្អែកទៅលើការកាប់យកសាច់បន្តិចមករបស់សាច់ដែលយើងសង្ស័យថាមហារីកហ្នឹងយកមកធ្វើការវិភាគដើម្បីគិតថាតើជាមហារីកយ៉ាងណាដែលយើងហៅថា biopsy ជាភាសាបារាំងអង់គ្លេស biopsy ហ្នឹងបាទកាត់គឺយើងច្រឹបយកសាច់បន្តិចប៉ុន្តែមិនមែនរាល់តែជំងឺមហារីកទាំងអស់ត្រូវតែធ្វើការច្រឹបនឹងមើលទេព្រោះជំងឺខ្លះគឺយើងអាចធ្វើរោគវិនិច្ឆ័យដោយការពិនិត្យឈាមដែរដោយដឹងថាមហារីកឧទាហរណ៍មហារីកថ្លើមគឺយើងអាចពិនិត្យឈាមអាចដឹងបាន However, in most cases, a biopsy to obtain tissue for evaluation is important and required to establish a diagnosis of cancer. And if I could draw your attention to this slide, I will illustrate how cancer is diagnosed with the use of cancer called colorectal cancer, which, as I have said, is a cancer of the large intestine.
ចឹងគឺថាដូចចង់ជំរាបជូនហើយគឺថាពិតមែនតែថាមហារីកថ្លើមចឹងយើងអាចមើលឈាមដឹងប៉ុន្តែក្នុងករណីខ្លះគឺយើងត្រូវការច្រឹបសាច់ហ្នឹងយកទៅពិនិត្យឲ្យបានដឹងពីភាពចាំបាច់របស់វាតើវាស្ថិតនៅក្នុងដំណាក់កាលណាហើយជាមហារីកប្រភេទអីឧទាហរណ៍អញ្ចឹងនៅក្នុងនេះយើងបង្ហាញពីរូបភាពស្ដីអំពីមហារីកតើយើងធ្វើរោគវិនិច្ឆ័យយ៉ាងដូចម្ដេចអញ្ចឹងនៅក្នុង slide នេះយើងឃើញហើយគឺថានៅក្នុងមហារីកcolorectal គឺថាតាក់ទងទៅនឹងពោះវៀនធំនៅក្នុងទ្វារលាមកដើម្បីយើងថាតើធ្វើរោគវិនិច្ឆ័យមហារីកនៅក្នុងពោះវៀនធំនៅក្នុងទ្វារលាមកនេះយើងត្រូវធ្វើរបៀបម៉េច Now, in a patient whom we suspect has colorectal cancer, that's large intestinal cancer, what we often would do is to investigate with what we call a colonoscopy, which is yes, which is in fact a telescope test which is performed by a doctor, where a telescope is inserted up the back passage. You can click full screen. Throughout the whole of the colon over here, which allows the doctor to have a look at the inside of the colon or large intestine, which in this case has shown the presence of a cancer. អញ្ចឹងនៅក្នុងរូបភាពនេះគឺថាដើម្បីយើងមើលអំពីមហារីកពោះវៀនធំនេះគឺយើងត្រូវសោកបំពង់មួយបញ្ចូលទៅដើម្បីបង្ហាញដោយគ្រូពេទ្យគាត់បញ្ចូលទៅគឺអាចពិនិត្យពោះវៀនធំនេះគឺថាអាចរហូតពិនិត្យដល់ផ្ទៃទាំងមូលរបស់ពោះវៀនធំហើយយើងអាចឃើញទិដ្ឋភាពច្បាស់នៃមហារីកនៅក្នុងពោះវៀនធំនេះអញ្ចឹងនៅក្នុងរូបភាពនេះយើងអាចឃើញច្បាស់ The doctor is then able to take a piece of tissue for evaluation in the laboratory, where a pathologist looks at the tissue under the microscope and in this case is able to demonstrate the presence of cancer cells amongst normal tissue, hence confirming the presence of a colorectal cancer. អញ្ចឹងហើយគឺថាបន្ទាប់ពីយើងឃើញនៅក្នុងរូបភាពនេះគឺថាយើងអាចច្រឹបយកសាច់ដែលយើងសង្ស័យថាជាសាច់មហារីកហ្នឹងយកមកពិនិត្យនៅក្នុងមីក្រូទស្សន៍គឺយើងអាចឃើញថានេះគឺជាកោសិកាមហារីកដែលមានលក្ខណៈខុសគ្នាពីកោសិកាធម្មតាដែលជាលក្ខណៈពិសេសរបស់មហារីកដែលយើងអាចសន្និដ្ឋានថានេះហើយគឺជាកោសិកាមហារីកនៅក្នុងពោះវៀនធំនេះបាទ Once, if I could take it a step further, once cancer is diagnosed, the next question which a doctor would like to ask is how far the cancer has spread to the body. ប៉ុន្តែអ្វីដែលយើងឆ្ងល់ទៅមកថាឃើញមនុស្សម្នាក់អញ្ចឹងកើតមហារីកយើងតែងតែសួរថាតើគាត់កើតមហារីកនឹងហើយតើវារាលដាលទៅណារាលត្បាតទៅដល់ណាហើយឬមួយក៏វានៅតែកន្លែងដែលវាកើតនឹងទេឬមួយក៏វារាលដាលទៅដល់សរីរាង្គឬក៏កន្លែងណាទៀត And this is in a process called staging. One of the most common staging tests is in fact in the form of what we call a CT scan, which is shown over here. ហើយអ្វីដែលយើងសំខាន់នៅក្នុងនេះគឺយើងកំណត់អំពីដំណាក់កាលមកន័យថាតើយើងកើតមហារីកស្ថិតនៅដំណាក់កាលណាជាដំណាក់កាលដំបូងឬក៏ជាដំណាក់កាលធ្ងន់ធ្ងរទី1ទី2ទី3យើងហៅថា stage មកថាដំណាក់កាលមួយណា If I could draw your attention to the slide over here, this CT scan of a patient with colon cancer demonstrates the cancer starting from the colon, hence causing a very significant thickening of the wall of the colon, which has since spread to different parts in the liver as shown by the yellow arrows. អញ្ចឹងនៅក្នុងរូបភាពនេះគឺថាយើងធ្វើ CT scan បានថាយើងធ្វើ scan មើលទៅយើងឃើញថានេះគឺជាមហារីកដែលកើតស្ថិតនៅក្នុងពោះវៀនធំរួចហើយវាបានរាតត្បាតទៅថ្លើមដែលជាសរីរាង្គនៅជាប់នឹងពោះវៀនធំហ្នឹងហើយធ្វើឲ្យដែលយើងឃើញនៅក្នុងព្រួយនេះគឺថាគឺជាសញ្ញាដែលបាញ់បញ្ជាក់ថាមហារីកហ្នឹងបានរាតត្បាតទៅថ្លើមទៅដែលជាសរីរាង្គមួយនៅជិតនឹងពោះវៀនហ្នឹង which then allows us to establish a diagnosis of stage 4 or metastatic colon cancer. អញ្ចឹងបើក្នុងដំណាក់កាលនេះបើយើងរកឃើញអញ្ចឹងយើងឃើញថានោះគឺជាស្ថិតនៅក្នុងដំណាក់កាលទី4បានន័យថាមហារីកពោះវៀនមែនតែវាបានរាតត្បាតទៅដល់ថ្លើមអញ្ចឹងគឺជាដំណាក់កាលទី4ដែលវាមានការរាតត្បាតទៅដល់ថ្លើមទៀតហើយ Increasingly, doctors are also using new forms of technology to stage cancers, and one of them takes the form of a PET CT scan, which I would like to illustrate its utility here. ក្រៅពីហ្នឹងក៏គេមានមធ្យោបាយផ្សេងទៀតដែរដើម្បី
កំណត់ពីដំណាក់កាលរាតត្បាតរបស់កោសិកាមហារីកនឹងដែលយើងហៅថា PET CT scan ដែលគាត់នឹងបង្ហាញតិចទៀតណា A PET CT scan involves the injection of a sugar molecule that is tied with a radioactive molecule that is then injected into the body of a patient with cancer. អញ្ចឹងគឺថា PET CT scan នេះគឺគេចាក់ជាតិថ្នាំមួយយ៉ាងចូលទៅក្នុងខ្លួនយើងហើយអានោះវាជាសារធាតុមួយដែលយើងអាចចាក់បញ្ចូលទៅយើងអាចថតឃើញបាន The patient is then asked to lie down on a special camera called a gamma camera. ហើយនៅលើនេះគឺថាអ្នកជំងឺឲ្យគេងនៅលើកាមេរ៉ានោះ which then allows us to take a picture of where the sugar has accumulated in the body. ហើយបន្ទាប់មកយើងអាចថតរូបភាពនឹងថាតើសារធាតុដែលយើងចាក់បញ្ចូលទៅនឹងវាបានទៅដល់ទីណាខ្លះ We know that cancer cells use sugar for energy in order to grow, which is why the sugar accumulates in this patient, particularly in the liver. សារធាតុដែលយើងចាក់នឹងគឺជាសារជាតិស្ករដែលយើងចាក់ចូលទៅអញ្ចឹងគឺថាកោសិកាមហារីកវាត្រូវការជាតិស្ករដើម្បីយកទៅលូតលាស់អញ្ចឹងកាលណាវាចូលទៅវាត្រូវទៅនៅកន្លែងណាដែលវាសម្បូរកោសិកាដែលវាត្រូវការការលូតលាស់ហ្នឹងយើងអាចតាមដានការឃើញថានោះវាជាកោសិកាមហារីក A PET scan shown here is often combined with a CT scan shown here to produce a picture like this, which tells us information on the uptake of sugar by the cancer, but also in which structures within the body the uptake of sugar has occurred. អញ្ចឹងតាមរយៈ CT scan ហើយនិង PET scan ហ្នឹងគឺថាការរួមបញ្ចូលគ្នាមកវាអាចផ្ដល់រូបភាពច្បាស់លាស់អំពីការស្តុកទុករបស់ស្ករដែលយើងចាក់បញ្ចូលហ្នឹងដើម្បីឲ្យឃើញពីរូបភាពរបស់មហារីកនេះបាទ This in turn may be more accurate than performing a CT scan alone. តាមពិធីនេះគឺថាវាមានលក្ខណៈសុក្រិតហើយច្បាស់លាស់ជាងដែលយើងធ្វើ CT scan តែឯង ចានេះគឺជាការធ្វើរោគវិនិច្ឆ័យចាដុកទ័រគាត់ជាអ្នកធ្វើប៉ុន្តែនឹងលុះថាអ្នកជំងឺគាត់អញ្ជើញទៅបានន័យថាគាត់មានបញ្ហាសុខភាពគាត់ហើយបានគាត់ទៅឲ្យលោកវិជ្ជបណ្ឌិតធ្វើបែបនេះចុះឥឡូវហ្នឹងគាត់អត់នៅក្នុងខ្លួនគាត់អត់ដឹងថាជំងឺមហារីករបស់គាត់ហ្នឹងធ្ងន់ឬស្រាលទេអញ្ចឹងតើគាត់ត្រូវធ្វើម៉េចបានដឹងហើយអាការៈដំបូងបំផុតវាចេញរោគសញ្ញាអីយ៉ាងម៉េចខ្លះទៅ This is if the patient come and see you but if are there any sign or symptom that the patient can be feel that this is maybe the sign or symptom of cancer that the patient can come and see the doctor? That is another excellent question, and the answer to this question will depend on where the cancer has started off in the body, but also where the cancer may or may not have spread to the rest of the body. If we again take the example of a patient with colorectal cancer, some of the symptoms which a patient may present with would include a change in their bowel habits. For example, instead of passing motion once a day as they usually do, they end up passing motion more frequently, called diarrhea, or less frequently, which is then constipation. Other symptoms that a colon cancer can produce is also bleeding in the stool. On the other hand, if a cancer has started off in the lung or has spread to the lung from elsewhere, a patient may present with symptoms that would include pain in the chest, breathlessness, coughing, and even coughing up of blood. So this serves to illustrate how the symptoms may be different depending on where the cancer started off and where the cancer may have spread to. អញ្ចឹងចង់ឆ្លើយតបទៅនឹងសំណួរនៃនាងផាឡាថាតើធ្វើម៉េចគិតថាអាចជាមហារីកសញ្ញាខ្លះចាប់អារម្មណ៍គឺថាជាសំណួរមួយដ៏ល្អបំផុតព្រោះថាវាអាហ្នឹងវាតាក់ទងទៅនឹងថាតើមហារីកស្ថិតនៅទីណាហើយវាបានលាតសន្ធឹងទៅដល់ទីណាហើយអញ្ចឹងយើងលើកឧទាហរណ៍មួយយកមកបង្ហាញគឺថាមហារីករបស់ពោះវៀនធំនិងពោះវៀនធំហើយនឹងទ្វារលាមកហ្នឹងថាតើមានសញ្ញាខ្លះដែលយើងចាប់អារម្មណ៍អាហ្នឹងឧទាហរណ៍បើសិនជាមានករណីមហារីកហ្នឹងវាអាចកើតមានឡើងលើពោះវៀនធំហ្នឹងគឺថាយើងចាប់ផ្ដើមឧទាហរណ៍ធ្លាប់បត់ជើងមួយថ្ងៃម្ដងអញ្ចឹងវាអាចបដូរទៅជាបត់ជើងមួយថ្ងៃពីរ3ដងញាប់ជើងមុនញាប់ជើងធម្មតាអាចទៅជារាកអាចទៅជាជួនកាលវាផ្ទុយទៅវិញទៅជាទល់លាមកវិញមិនសូវបត់ជើងវិញអញ្ចឹងវានេះគឺជាសញ្ញាមួយដែលមានការសង្ស័យហើយជាពិសេសកាលណាមានឈាមនៅក្នុងលាមក
បត់ជើងមានឈាមក្នុងលាមកអញ្ចឹងកាលណាមានសញ្ញាទាំងអស់នេះយើងអាចសង្ស័យថាប្រហែលជាពោះវៀនយើងនឹងមានអីមិនធម្មតាហើយអញ្ចឹងនេះជាសញ្ញាដែលអាចទៅជួបគ្រូពេទ្យដើម្បីយើងធ្វើការពិនិត្យមើលក្រោយលោកមានលទ្ធភាពអាចមានមហារីកនៅនឹងពោះវៀនធំបន្តមកទៀតបើសិនជាមហារីកនឹងវាកើតមាននឹងសួតនឹងវាអាចធ្វើឲ្យអ្នកជំងឺនឹងក៏មានឈឺក្នុងទ្រូងពិបាកដកដង្ហើមថប់គេងមិនលក់ហត់អញ្ចឹងទៅក្អកហើយយូរកាលក្អកមានធ្លាក់ឈាមឲ្យមកអញ្ចឹងឧទាហរណ៍នេះគឺជាសញ្ញាដែលយើងត្រូវតែចាប់អារម្មណ៍ដែរអញ្ចឹងគឺថាមហារីកនីមួយៗវាអាចមានរោគសញ្ញាទៅតាមទីតាំងដែលវាអាចកើតមានឡើងនេះបាទ On the other hand, cancer may cause symptoms that may not be very specific. For example, a cancer can present really with tiredness, or alternatively, loss of weight for which there is no known explanation. And some of these symptoms may sometimes be more vague and less specific. I would, however, also like to emphasize that the presence of some of the symptoms that I've described doesn't always mean that there is cancer, but I think it is important to know that if one experiences such symptoms, they should actually seek the opinion of their doctor. បាទអញ្ចឹងហើយគាត់ក៏ចង់បញ្ជាក់បន្ថែមតិចទៀតដែរគាត់ថាមិនមែនរាល់មហារីកទាំងអស់វាសិតតែមានសញ្ញាទាំងអស់ទេជួនកាលទៀតគឺសញ្ញាខ្លះក៏វាមិន specific បានថាវាមិនច្បាស់លាស់ដែរបានថាគ្រាន់តែដូចខ្លះក៏អស់កម្លាំងស្គមដែលមានអត់ហេតុផលវាថាចិត្តតែថយទងន់មិនឃ្លាតមិនអីចឹងអស់កម្លាំងចឹងទៅអញ្ចឹងជួនកាលបើសិនជាយើងមានសញ្ញាអញ្ចឹងគឺថាសំខាន់គឺទៅជួបគ្រូពេទ្យហើយដើម្បីឲ្យគ្រូពេទ្យគាត់ផ្ដល់យោបល់ឬមួយក៏ថាតើក៏អាចមានសញ្ញាអីសង្ស័យដែលអាចយើងគិតមិនដល់អញ្ចឹងគឺថាអាចគិតគូរពីបញ្ហានេះមុនពេលដែលយើងមានសញ្ញាធ្ងន់ធ្ងរកើតមានឡើងបាទចា៎ព្រោះថានៅពេលដែលអ្នកជំងឺបានអញ្ជើញទៅពេទ្យហ្នឹងពេលខ្លះទៅគាត់ដូចជាមានបញ្ហាដូចជារបេងក៏អាការៈនោះស្តៀងនឹងបញ្ហានឹងដែរដូចជាគាត់ក្អកទៅមានឈាមមានអីចឹងដែរចាហើយមួយទៀតដូចជារឹសដូងដែលខ្មែរយើងហៅថារឹសដូងនោះក៏ជាបញ្ហានឹងដែរអញ្ចឹងសំខាន់គឺថាទៅជួបនឹងលោកវិជ្ជបណ្ឌិតជាការល្អមិនអញ្ចឹងលោកវិជ្ជបណ្ឌិតចាបាញ់នេះដុកទ័រស៊ីបានមានប្រសាសន៍ថាអញ្ចឹងជំងឺមហារីកវាមានច្រើនដំណាក់កាលវាមានតាំងពីទី1ទី2ទី3ទី4ទី1ទី2យើងអាចព្យាបាលជាដែរឬទេមួយចុះទី3ទី4ហ្នឹងតើបើយើងព្យាបាលទៅយើងទទួលបានជោគជ័យប្រមាណភាគរយ Yeah, as you tell a little bit about the staging of the cancer, you say that there is stage 1, 2, 3. So what is the possibility of treating this cancer at stage 1, 2, 3, or if it's stage 4, whether we can cure the cancer or not? Again, very important questions to ask. I think very importantly, the answer to whether one can survive following a diagnosis of cancer depends on several factors, one of which is the type of cancer that they actually have. Is it lung cancer? Is it breast cancer? Is it colon cancer? Or is it another type of cancer like the lymphoma? The cure rate of a cancer, that means the likelihood of a cancer being gotten rid of or cured, will depend on where the cancer has arisen, but also the stage of the cancer as you were talking about. អញ្ចឹងហើយសំណួររបស់អ្នកនាងផាឡានេះគឺថាវាមានសារៈសំខាន់ណាស់ដែលតកតងថាតើដំណាក់កាលនីមួយៗពិតមែនហើយដំណាក់កាលនេះមានសារៈសំខាន់ហើយសម្រាប់ការព្យាបាលប៉ុន្តែអ្វីដែលសំខាន់នោះគឺថាអំពីប្រភេទរបស់មហារីកនឹងដែរថាតើវាជាប្រភេទមហារីកនៅរបៀបមួយណាហើយវាកើតមាននៅទីណាហើយវាកើតនៅកន្លែងណានៃសរីរាង្គនៅនឹងដោះនៅនឹងសួតឬក៏ជាប្រភេទឡាំហ្វូមហៅថាជាដុំប្រភេទឡាំហ្វូមឬក៏ជាអ្វីផ្សេងទៀតព្រោះមានប្រភេទមហារីកខ្លះដែលយើងអាចព្យាបាលបានមានប្រសិទ្ធភាពប្រភេទមហារីកខ្លះគឺថាយើងមានការលំបាកអញ្ចឹងវាយកទៅតាមទីតាំងទៅដល់ប្រភេទរបស់មហារីកនឹងដែរបាទ Now if I could use colorectal cancer again as an example to illustrate what I have said អញ្ចឹងគឺថាក្នុងករណីនេះគឺគាត់លើកឡើងបន្តិចជាឧទាហរណ៍អំពីមហារីកពោះវៀននិងទ្វារលាមកដែលតកតងទៅនឹងរបៀបថាតើដំណាក់កាលរបស់វានឹងមានយ៉ាងដូចម្ដេច Colorectal cancer when diagnosed can be staged into 4 different categories as I can show you here. Stage 1 being the earliest form of cancer which is in the superficial level of the wall of the colon. Stage 2 where the tumor invades more deeply into the wall of the colon. Stage 3 where the tumor has affected the nearby lymph nodes. And stage 4 where the cancer has spread to other parts of the body, most commonly in this case the liver.
ចឹងនៅក្នុងរូបភាពនេះក៏បានបង្ហាញច្បាស់ហើយគឺថាតាំងពីដំណាក់កាលទី1ដំណាក់កាលទី2ទី3ទី4ដំណាក់កាលទី1នេះគឺថាវាបានចាប់ផ្ដើមចេញបានប៉ះពាល់ទៅលើភាពសើសើររបស់ភ្នាសនៃពោះវៀនហើយបានតែជ្រៅទៅក្នុងភ្នាសរបស់ពោះវៀនដំណាក់កាលទី3វាប៉ះពាល់ទៅដល់សរសៃឈាមកូនយើងហៅថាសរសៃឈាមសគឺកូនកដោហ្នឹងគឺថាយើងហៅថាមានកូនកដោហ្នឹងគឺថាចាប់ផ្ដើមប៉ះពាល់ហើយដំណាក់កាលទី4គឺវាលាតសន្ធឹងទៅដល់សរីរាង្គផ្សេងទៀតទៅនៅឆ្ងាយឬក៏នៅជិតនោះបាទ The point I want to illustrate here is that the earlier we diagnose a cancer, for example in its first stage, the better the chance of surviving from the cancer. For example, in a patient who has the first stage of colorectal cancer, the chance of survival is in the order of 85 to 95%, which means that in 100 patients diagnosed with the first stage of cancer, between 85 and 95 of those patients would be alive at 5 years. អញ្ចឹងចង់និយាយថាសារៈសំខាន់នៃការវាយសម្គាល់ពីដំណាក់កាលនេះគឺថាវាមានប្រយោជន៍ណាឧទាហរណ៍អ្នកជំងឺមួយដែលមានជំងឺមហារីកនៅពោះវៀនធំនេះបើសិនជាយើងរកឃើញក្នុងដំណាក់កាលទី1ឱកាសនៃការអាចរស់រានមានជីវិតលើសពី5ឆ្នាំទៅមានរហូតដល់ទៅ85រហូតដល់ទៅ95%គឺថាឱកាសហ្នឹងគឺខ្ពស់ណាស់ដែលអាចរស់រានមានជីវិតបាន And if you look therefore at patients who have the second and third stages of colorectal cancer, the survival rates are somewhat lower. And of course, if cancer has spread to other parts of the body, like the liver, to make the fourth stage of cancer, the chances of survival are somewhat lower still. ហើយបើសិនជាដំណាក់កាលនៃមហារីកនឹងវាកាន់តែដំណាក់កាលកាន់តែខ្ពស់ទៅឧទាហរណ៍ដំណាក់កាលទី2ទី3ទៅឱកាសនៃការរស់រានមានជីវិតលើសពី5ឆ្នាំហ្នឹងកាន់តែតិចទៅរហូតធ្លាក់ដល់ 60% ហើយដល់ដំណាក់កាលទី4ឱកាសហ្នឹងនៅតិចជាង 5% អញ្ចឹងឱកាសដែលអាចរស់នៅបាន5ឆ្នាំទៀតហ្នឹងអញ្ចឹងគឺថាតិចជាទីបំផុត There are two extra points I would like to make with this. The first is that most patients who are diagnosed with colorectal cancer are actually diagnosed in the first 3 stages. In fact, only between 20 and 30% of patients present with the stage 4 cancer when they are first seen by the doctor. អញ្ចឹងគឺថាភាគច្រើននៃអ្នកជំងឺគឺថាយើងអាចធ្វើរោគវិនិច្ឆ័យបាននៅដំណាក់កាលទី2ទី3នៃជំងឺមហារីកពោះវៀនធំហ្នឹងមានតែអ្នកជំងឺប្រមាណជា20ទៅ30% ទេដែលស្ថិតក្នុងដំណាក់កាលទី4នោះបាទ The second point I would like to make is that in some cases where patients have stage 4 cancer that has spread to other parts of the body, there is still the potential for cure, and this is really due to advances in treatment involving the use of surgery to remove limited spread of cancer to places like the liver, but also the use of treatment like medicines that include chemotherapy as well as something we call targeted therapy. ប៉ុន្តែទោះបីជាស្ថិតនៅក្នុងដំណាក់កាលទី4ក៏ដោយក៏បច្ចេកវិទ្យាទំនើបបច្ចុប្បន្ននេះគឺថាយើងអាចមានការព្យាបាលដែលអាចឲ្យឱកាសនៃការរស់រានមានជីវិតរបស់អ្នកជំងឺនេះបានប្រសើរគឺថាតាមរយៈការវះកាត់គឺយើងយកចេញនៅដុំមហារីកហ្នឹងហើយនឹងមួយទៀតគឺការព្យាបាលដោយប្រើថ្នាំដែលហៅថា chemotherapy ហ្នឹងគឺការប្រើឱសថដើម្បីជួយទប់ស្កាត់កោសិកាមហារីកនេះ As you can see, the treatment of patients with cancer is highly complex and often involves the input, as I mentioned right from the beginning, of various doctors that would include medical oncologists to give medicines, and also surgeons to perform operations, pathologists to look at the tumor tissue, radiologists to look at the various scans, and in some cases, radiation doctors to provide radiotherapy to attack the cancer. អញ្ចឹងហើយគឺថារបៀបព្យាបាលនៃជំងឺមហារីកនេះវាមានលក្ខណៈស្មុគស្មាញណាហើយជាទូទៅយើងត្រូវការក្រុមវេជ្ជបណ្ឌិតដែលចូលរួមសហការជាមួយគ្នាមានគ្រូពេទ្យវះកាត់គ្រូពេទ្យឯកទេសខាងផ្នែកពិនិត្យជាលិកាដើម្បីមើលថាជាកោសិកាមហារីកឬយ៉ាងណាគ្រូពេទ្យដែលមានឯកទេសខាងបាញ់កម្មវៈស្មីហ្នឹងដើម្បីជួយព្យាបាលអញ្ចឹងហើយនឹងអ្នកឯកទេសខាងផ្នែកមហារីកដែលអាចតាមដានអ្នកជំងឺហ្នឹងអញ្ចឹងគឺថាជាការងារជាក្រុមដែលយើងទាមទារឲ្យសហការគ្នាយ៉ាងមុតមាំក្នុងការព្យាបាលអ្នកជំងឺ Now, I mentioned that the survival numbers
are dependent not just on the stage of the cancer, but also the type of cancer. So if we take another example of patients who have a type of cancer of the lymph glands called lymphomas, we know that even in the stage 4 setting, the cancer of the lymph glands or lymphoma is still highly curable with chemotherapy. មួយទៀតគឺថាវាមានជំងឺមួយទៀតដែលដូចបានជំរាបជូននេះគឺថាវាតាក់ទងទៅនឹងដំណាក់កាលរបស់នៃជំងឺមហារីកហើយប៉ុន្តែក៏វាតាក់ទងទៅប្រភេទរបស់កោសិកាមហារីកដែរគាត់លើកឧទាហរណ៍មួយទៀតគឺតាក់ទងនឹងជំងឺមួយដែលហៅថា lymphoma បានថាជាដុំរបស់ក្រពេញទឹកឡាំយើងហ្នឹងទឹកឈាមសយើងហ្នឹងអាហ្នឹងគឺថាវាឲ្យមានជំងឺហៅថា lymphoma ហ្នឹងយើងអាចប្រសិទ្ធភាពនៃការព្យាបាលហ្នឹងបានល្អប្រសើរ So the bottom line is that the likelihood of surviving a particular cancer depends on several factors, and these include the type of cancer, the stage of the cancer, but also other factors like the general fitness of the patient with the cancer. អញ្ចឹងគឺថាជាសរុបមកវិញគឺថាការរស់រានមានជីវិតរបស់អ្នកជំងឺប្រសិទ្ធភាពនៃការព្យាបាលនឹងវាអាចតាក់ទងទៅនឹងស្ថានភាពដំណាក់កាលនៃជំងឺមហារីកការលុកលុយជំងឺមហារីកដល់ណាហើយប្រភេទនៃជំងឺមហារីកហើយនឹងតាក់ទងទៅនឹងស្ថានភាពសុខភាពទូទៅរបស់អ្នកជំងឺដែរចា៎អរគុណលោកចាប់ដិតស៊ីឥឡូវនេះលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីចា៎នេះខ្ញុំសូមផ្ដល់ឱកាសជូនដល់លោកអ្នកសូមលោកអ្នកតាក់ទងមកតាមប្រព័ន្ធទូរស័ព្ទពីខ្សែមកកាន់កម្មវិធីយើងនៅពេលឥឡូវនេះលោកបច្ចេកទេសចាប់បើកទូរស័ព្ទដែលលោកនាងអាចទំនាក់ទំនងបានគឺមានពីខ្សែនោះគឺ092 91 88និង89មួយខ្សែទៀតគឺ015 55 44 95ចាសូមលោកអ្នកទំនាក់ទំនងនៅពេលនេះលោកវិជ្ជបណ្ឌិតនឹងឆ្លើយតបទៅនឹងសំណួរអ្វីដែលលោកអ្នកចង់ដឹងពាក់ព័ន្ធទៅនឹងប្រធានបទជំងឺមហារីកចាឥឡូវនេះខ្ញុំសូមអនុញ្ញាតសួរជាបន្តនៅពេលដែលយើងកំពុងតែរងចាំទូរស័ព្ទនេះខ្ញុំសូមអនុញ្ញាតជំរាបសួរចេះដោយសារតែជំងឺមហារីកមិញលោកវិជ្ជបណ្ឌិតថាវាមាន4ដំណាក់កាលទី1ទី2ទី3និងទី4ហើយដំណាក់កាលដែលមានបញ្ហាលំបាកនោះគឺថាយើងសង្ឃឹមនោះគឺមានតែដំណាក់កាលទី1និងទី2ទេប៉ុន្តែទី3និងទី4គឺមានការលំបាកបន្តិចហើយចំពោះការព្យាបាលទៅទៀតដោយសារឥឡូវហ្នឹងបច្ចេកវិទ្យាយើងមានការរីកចម្រើនអញ្ចឹងព្យាបាលរហូតដល់មាន2យ៉ាងទី1គឺយើងព្យាបាលដោយយើងធ្វើការវះកាត់មួយទៀតយើងព្យាបាលដោយសារចាក់ថ្នាំគីមីចាអញ្ចឹងតើការព្យាបាលទាំងពីរហ្នឹងមួយណាព្យាបាលមានប្រសិទ្ធភាពជាងហើយមូលហេតុអ្វីបានលោកវិជ្ជបណ្ឌិតចាំបាច់ជ្រើសរើសវិធីសាស្ត្រព្យាបាលតាមរបៀបនេះឬក៏របៀបនោះឬមួយក៏អាស្រ័យទៅលើជំងឺ So as we know already about the staging of the cancer like the stage 1, 2, 3, 4 it is and the treatment is vary according to the stage of the disease also. Absolutely. And especially about the stage 3 and 4 we have the option for treatment like surgery like chemotherapy and how can we decide that this is we do surgery how this and this is we use chemotherapy what is the principle of the choosing of the treatment? Yes. So again, a very important question to ask, and the answer is that it again requires the input of a team of doctors, but very broadly speaking, the options for treatment of a patient with cancer include those of surgery, chemotherapy, targeted therapy, hormonal therapy, and also radiotherapy. The combination of the treatment options or whether we use them in single fashion is again highly dependent on various factors that again include the stage of the cancer as well as the type of cancer and the physical fitness of the patient. Take for example a patient who has been diagnosed with the 3rd stage of colorectal cancer, which is what you were talking about. The standard treatment of a 3rd stage colon cancer involves the use of surgery to remove the cancer. អញ្ចឹងខ្ញុំសូមបកមកកណាត់នេះសិនអញ្ចឹងចង់និយាយថារបៀបព្យាបាលនេះដូចអ្នកនាងផល្លាសួរមកហើយអញ្ចឹងគឺថាវាមានសារៈសំខាន់ណាដំណាក់កាលទី1ទី2ទី3ទី4អញ្ចឹងហ្នឹងយើងរបៀបការព្យាបាលហ្នឹងគឺវាទាមទារឲ្យមានក្រុមវិជ្ជបណ្ឌិតនេះជាច្រើនដើម្បីជួយនៅក្នុងកិច្ចការនឹងបានអញ្ចឹងគឺថាដើម្បីឲ្យមានសមាជិកបានរបៀបព្យាបាលនេះវាតាក់ទងទៅនឹងការវះកាត់ការប្រើថ្នាំគី
ីមីដែលយើងហៅថា chemotherapy ហ្នឹងការប្រើពួកថ្នាំអរម៉ូន hormonotherapy ការប្រើ target therapy អញ្ចឹងវាមានវិធីច្រើនរហូតដល់ការព្យាបាលដោយកម្មរស្មីទៀតអញ្ចឹងគឺថាដើម្បីកំណត់យុទ្ធសាស្ត្រឬក៏វិធីនៃការព្យាបាលទាំងអស់ហ្នឹងវាពាក់ព័ន្ធទាំងកត្តាជាច្រើនកត្តាហ្នឹងតាក់ទងទៅនឹងដូចយើងនិយាយមិញហើយមិញអញ្ចឹងគឺតាក់ទងដំណាក់កាលរបស់ជំងឺមហារីកតាក់ទងទៅនឹងប្រភេទនៃជំងឺមហារីកហើយនឹងតាក់ទងទៅនឹងស្ថានភាពសុខភាពរបស់អ្នកជំងឺផងតើស្ថានភាពសុខភាពរបស់គាត់នឹងអាចសមនឹងទទួលការព្យាបាលរបៀបមួយណាអញ្ចឹងគាត់នឹងលើកឧទាហរណ៍អំពីការព្យាបាលនៃដំណាក់កាលទី3របស់ជំងឺពោះវៀនធំមហារីកពោះវៀនធំ So please wait okay sorry That's okay ចាំនេះខ្ញុំសូមអនុញ្ញាតជំរាបសួរបន្ថែមតិចទៀតដោយសារអញ្ចេះsorry សូមសូម stop សិនដោយសារតែមានប្រព័ន្ធទូរស័ព្ទឥឡូវយើងឈានចូលដល់ដំណាក់កាលទី3មិនអញ្ចឹងលោកចាំតែទាំងពីររូបទូរស័ព្ទបានទូរស័ព្ទចូលប្រសិនបើយើងសន្ទនាបន្តលោកអ្នករងចាំអញ្ចឹងយើងត្រូវចាំទាំងអស់គ្នាសង្ឃឹមលើលោកវិជ្ជាបណ្ឌិតកំអាងលោកបកកែណាចាដល់អញ្ចឹងលោកចាំហើយអ្វីដែលលោកវិជ្ជាបណ្ឌិតត្រូវបន្តអញ្ចឹងចាំជួបគ្នាវគ្គ2ឥឡូវយើងទទួលទូរស័ព្ទពីទស្សនិកជនសិនណាចាចាសូមលោកវិជ្ជាបណ្ឌិតចាយើងត្រៀមទាំងអស់គ្នានៅពេលនេះសូមលោកស្រីអ្នកនាងកញ្ញាចាយើងនឹងទទួលទូរស័ព្ទពីលោកអ្នកហើយដោយសារថ្ងៃនេះជាការងារមួយដ៏ល្អមែនទែនហើយយើងសូមអធិស្ឋានសូមទទួលតែពីរូបតែប៉ុណ្ណោះអញ្ចឹងលោកអ្នកសូមកុំទូរស័ព្ទបន្តទៀតប្រសិនបើលោកអ្នកចង់បានចង់សួរសំណួរលោកអ្នកអាចសួរនៅខាងក្រៅបានហើយនាងខ្ញុំនឹងកត់ទុកលើក្រោយយើងនឹងយកសំណួរនេះមកជម្រាបសួរជាបន្តចានៅពេលនេះនាងខ្ញុំសូមអនុញ្ញាតជម្រាបសួរចាសូមជម្រាបសួរបាទជំរាបសួរបងចាអរគុណបងឆ្ងាយពីទូរទស្សន៍បន្តិចទៅហើយសំណួរខានណាហើយដល់អញ្ចឹងទៅយើងកត់សំណួរចាសួរមកចាអូនចេញពីខាងណាហើយឈ្មោះអីដែរអូនបាទអូនចេញពីខាងណាហើយអូនឈ្មោះអីដែរខ្ញុំខលពីសៀមរាបទៅណាបងសៀមរាបអូនឈ្មោះអីដែរខ្ញុំឈ្មោះសម្បូរអូនសួរសំណួរមកចាស់ណាបាទជួយមហារីកពោះវៀនធំនេះដល់វាមានអាការៈរោគមិនចាស់បងហើយនឹងខ្ញុំសូមនិយាយទី2តើជំងឺមហារីកនេះយើងឆ្លងដោយអត់បងចាអរគុណអូនអស់នៅអូនបាទខ្ញុំមានតែប៉ុណ្ណឹងមកខ្ញុំចង់ជឿតែនេះអរគុណបងចាអរគុណច្រើនចាលោកអ្នកជាទីគោរពចាឥឡូវនេះខ្ញុំសូមអនុញ្ញាតទទួលមួយរូបទៀតសូមលោកប្រយ័ត្នក្តីភ្ជាប់ចូលមកកាន់បន្ទប់ផ្សាយដល់ពេលនេះខ្ញុំសូមអនុញ្ញាតជំរាបសួរអាឡូជំរាបសួរបងចាជំរាបសួរអូនចាជំរាបឈ្មោះនឹងទីកន្លែងតែម្ដងណានាងបាននេះបងស្ដាប់លឺហ៎លឺអូនលឺបងលឺហើយលឺច្បាស់ហ្មងខ្ញុំឈ្មោះលក្ខណៈបងខ្ញុំគាត់ទៅពីកំពង់ស្ពឺចាលក្ខណៈអូនមានសំណួរអីសួរមកណាមានហើយបងមានគូថែហើយពេលបងថែមទៀតហ៎បងខ្ញុំចង់សួរបងចាខ្ញុំមិនដឹងថាវាតកតនឹងជំងឺនឹងតកតនឹងវិធានបတ်បងនឹងអត់ទេណាប៉ុន្តែគ្រាន់តែខ្ញុំមានការសង្ស័យខ្ញុំពីមុនហ្នឹងពេលខ្ញុំនៅលឺនេះខ្ញុំពាក់អាវទម្លាប់មានឆ្អឹងរៀងកលបងហើយដល់ពេលទៅឆ្អឹងនៅអាធម្មតាឆ្អឹងហ្នឹងវានៅអារង្វេកនោះហ្នឹងហើយដល់ពេលហើយវាចេះតែលមាស់ខ្ញុំចេះតែកេះយូរខ្លាចតែជាដុំបងដុំយូរដុំហ្នឹងនៅតែចឹងហើយពីមុនហ្នឹងដុំហ្នឹងមានខ្ទុះដែរខ្ញុំច្រវាច់មកតែឥឡូវវានៅដុំនៅទល់រាល់ថ្ងៃដុំហើយគេប៉ុនកូនកញ្ចក់ហើយខ្ញុំចង់សួរថាហ្នឹងវាពាក់ព័ន្ធនឹងជំងឺនឹងអត់ទេបងហើយខ្ញុំធ្លាប់ព្យាយាមប្រើថ្នាំដែរតែអត់បាត់អាដុំហ្នឹងដុំទូចនេះបងហើយអូនបានទៅពេទ្យលើអូនបានទៅពិនិត្យអត់ខ្ញុំអត់បានខ្ញុំធ្លាប់ទៅឲ្យពេទ្យមើលដែរពេទ្យពីបុរាណតែគាត់ថាគាត់លក់ថ្នាំខាងម៉ាស៊ីនអីលក់ថ្នាំអីដែរគាត់ថាឲ្យលេបថ្នាំប៉ុន្តែខ្ញុំលេបថ្នាំអត់បាត់បងខ្ញុំលេបថ្នាំឲ្យនៅអត់ដែរដល់ចឹងទៅខ្ញុំអត់ញ៉ាំថ្នាំទៀតទៅខ្ញុំទុកនៅអត់ដែរប៉ុន្តែវាមានផលប៉ះពាល់ឈឺអីទេតែគាត់ថាទៀតទៅវាមានដុំតែប៉ុណ្ណឹងបងអត់មានផលប៉ះពាល់ថាឈឺឬក៏លំបាកតែពីមុនវាលំបាកតែឥឡូវវាលេងហើយគាត់ថាវាឈឺហើយវាជាលក្ខណៈដុំបងចាអូន
តាមពិតចេះលោកប្រចាំដិតលោកប្រចាំដិតនៅទីនេះស្រាប់ណាអូនស្រុកខ្មែរយើងពេទ្យមានមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតមន្ទីរពេទ្យកាឡាម៉ែតយើងមានជំនាញច្រើនណាអូនលក្ខណៈអូនមិនគួរទុកយូរមែនទេបាទប្រហែលជាដើម្បីច្បាស់ប្រហែលជាបងអូនគួរតែប្រសើរជួបនឹងគ្រូពេទ្យហើយគាត់អាចបង្រៀនបងអូនពីរបៀបស្ទាបតើដុំនឹងមានលក្ខណៈយ៉ាងដូចម្ដេចហើយបើសិនជាសង្ស័យខ្លាំងគឺត្រូវតែឲ្យគ្រូពេទ្យគាត់ពិនិត្យឲ្យបន្តិចទៅក៏អាចដឹងបានតែនេះជាជួនកាលក៏ជាគិសធម្មតាឬមួយក៏ជាអ្វីដើម្បីឲ្យអស់ចិត្តបើមិនចឹងទុកយូរពេកគឺវាកើតចាតាមពិតលក្ខណៈស្រុកយើងឥឡូវរីចម្រើនអូនមាន clinic ឯកជនមានរដ្ឋគឺបំពាក់ទៅដោយបរិក្ខារទំនើបណាអូនកុំប្រហែសណាអូនណាហើយអ្វីដែលយើងធ្វើថ្ងៃនេះគឺយើងមានលោកវិជ្ជាបណ្ឌិតអញ្ជើញមកពីក្រៅប្រទេសនេះគឺយើងចង់ជំរាបជូនថាព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នមានទំនាក់ទំនងល្អហើយយើងបានផ្លាស់ប្ដូរនៅបទពិសោធន៍គ្នាអញ្ចឹងណានេះគឺល្អមែនតើព្រោះនេះជាផ្នែកចំណេះដឹងមិនអញ្ចឹងលោកវិជ្ជាបណ្ឌិតចាអញ្ចឹងចាំមើលលោកវិជ្ជាបណ្ឌិតអញ្ជើញពីបរទេសគាត់មានយោបល់យ៉ាងម៉េចអូនចាំស្ដាប់ណាអញ្ចឹងអូនអស់សំណួរហើយណាចាតែប៉ុណ្្នឹងឯងបងចាអញ្ចឹងអរគុណច្រើនសុខសប្បាយនេះណាចាអរគុណកុំភ្លេចទៅពេទ្យណាអូនណាចាអរគុណបងជំរាបចាអរគុណចាអរគុណនាងចានៅពេលនេះលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីចាដោយសារតែពេលវេលាយើងដល់ពេលសម្រាប់អញ្ចឹងសំណួររបស់លោកអ្នកសូមស្លេះពេញលើសិនហើយនៅពេលនេះដែរនេះខ្ញុំសូមជម្រាបជូនដល់លោកស្រីអ្នកនាងកញ្ញាកម្មវិធីយល់ដឹងសកលឧបត្ថម្ភឡើងដោយអង្គភាពផលិតទឹកបរិសុទ្ធអូរ៉ាល់ចាប្រសិនបើលោកស្រីអ្នកនាងកញ្ញាត្រូវការប្រើប្រាស់ទឹកបរិសុទ្ធដែលមានគុណភាពខ្ពស់មានអនាម័យល្អផលិតឡើងយ៉ាងត្រឹមត្រូវសូមលោកអ្នកនាងកុំភ្លេចជ្រើសរើសទឹកបរិសុទ្ធអូរ៉ាល់ទឹកបរិសុទ្ធអូរ៉ាល់ដើម្បីសុខភាពរបស់លោកអ្នកអាចយកទៅប្រើប្រាស់បានគ្រប់ពេលវេលាគ្រប់ទីកន្លែងជាបន្តទៀតប្រសិនបើមេដាបេដាត្រូវការបុត្រធីតារបស់លោកអ្នកសិក្សាមានចំណេះដឹងខ្ពង់ខ្ពស់សូមកុំភ្លេចសាលារៀនសុវណ្ណភូមិដោយសារមានការគ្រប់គ្រងពីសំណាក់មេដាបេដានិងសិស្សានុសិស្សបានធ្វើឲ្យសាលារៀនសុវណ្ណភូមិមានការរីកចម្រើនយ៉ាងឆាប់រហ័សរហូតដល់16កន្លែងហើយចំនួនសិស្សជាង 30,000 នាក់លក្ខណៈពិសេសគឺមានអគារផ្ទាល់ខ្លួនកម្មវិធីសិក្សាទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាប្រជុំគ្រូបង្រៀនល្អៗមានបទពិសោធន៍និងជំនាញច្បាស់លាស់និងទទួលកុមារស្នាក់នៅពេញមួយថ្ងៃបរិវេណកាលឆ្នាំសិក្សាថ្មីចូលរៀននៅថ្ងៃទី5ខែសីហាឆ្នាំ2013ទូរស័ព្ទទំនាក់ទំនង015 346 356ចា៎ហើយជាបន្តទៀតប្រសិនបើលោកអ្នកមានបញ្ហាចំពោះសុខភាពសូមទំនាក់ទំនងជាមួយនឹងក្រុមហ៊ុន Parkway Hospital Singapore ដែលមានមន្ទីរពេទ្យ4លំដាប់ថ្នាក់អន្តរជាតិស្ថិតនៅប្រទេសសង្ហបុរីគឺមន្ទីរពេទ្យ Gleneagles មន្ទីរពេទ្យ Mount Elizabeth មន្ទីរពេទ្យ Mount Elizabeth Novena និងមន្ទីរពេទ្យ Parkway East មន្ទីរពេទ្យទាំង4លោកអ្នកទំនាក់ទំនងស្នាក់ការនៅភ្នំពេញមានលេខទូរស័ព្ទ015 89 75 76 077 28 18 99និង012 57 27 10លោកអ្នកជាទីគោរពនិងជាទីមេត្រីចាអញ្ចឹងនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់អំផ្លែសិនបន្តិចទៀតជួបគ្នានៅក្នុងវគ្គទី2 012 57 27 10ចាលោកអ្នកជាទីគោរពចាឥឡូវនេះខ្ញុំសូមអនុញ្ញាតធ្វើកិច្ចសម្ភាសន៍ជាបន្តទៀតចាឥឡូវនេះមានការកែប្រែទីលោកវិជ្ជាបណ្ឌិតនេះខ្ញុំចង់វែងដែរបាយមិញយើងបានពិភាក្សាស្ដីពីបញ្ហាជំងឺមហារីកអញ្ចឹងឥឡូវនេះយើងកែប្រែដាក់ថាអញ្ចឹងវិញមជ្ឈមណ្ឌលព្យាបាលជំងឺមហារីក Parkway Cancer Center ចាអញ្ចឹងយើងបដូរពីក្រុមហ៊ុន Parkway Hospital Singapore មកថាមជ្ឈមណ្ឌលព្យាបាលជំងឺមហារីក Parkway Cancer Center ចាពួកខ្ញុំនេះចង់និយាយតែគាត់គូអាក្រមដាក់ឥឡូវបដូរឡើងចង់ច្រឡំអញ្ចឹងសូមអធិស្ឋានលោកអ្នកចាឥឡូវនេះយើងធ្វើកិច្ចពិភាក្សាជាបន្តទៀតសំណួរនេះខ្ញុំបាញ់មិញយើងឈានចូលដល់ដំណាក់កាលទី3មែនទេលោកចាំដិតត្រូវហើយចាអញ្ចឹងយើងបន្តសិនណាបាទយើងបន្តតិចទៀតទៅតើគាត់ចង់លើកឧទាហរណ៍ពីការតើមធ្យោបាយនៃការព្យាបាលជំងឺមហារីកពោះវៀនធំនៅក្នុងដំណាក់កាលទី3ហ្នឹងយើងអាចមានមធ្យោបាយធ្វើអ្វីខ្លះចាអញ្ចឹង Dr. Z Yeah please Dr. Z you continue the treatment option for the third stage of colorectal cancer please so we left off about talking about the treatment options of patients with cancer and I was using the third stage of colon cancer as an example to illustrate how treatment approaches are made and in the treatment of a patient with a third stage of colon cancer the treatment tends to be with surgery to remove the tumor in the colon together with its surrounding lymph nodes. However, in spite of successful surgery, there is still a significant chance
that the tumor, the cancer, can return or relapse. អញ្ចឹងគឺថានៅក្នុងដំណាក់កាលទី3នេះការព្យាបាលគឺថាពឹងផ្អែកទៅលើការវះកាត់ការវះកាត់នេះគឺសំដៅយកចេញនៅដុំមហារីកហើយនឹងយកចេញនៅកូនកដោដែលយើងហៅថាភាសាសម័យកូនកដោហៅថា lymph node ហ្នឹងគឺកូនកដោហ្នឹងយកចេញឲ្យអស់ប៉ុន្តែទោះបីជាយ៉ាងណាក៏អាចទៅមានឱកាសដែលវាអាចវិលត្រឡប់មកវិញដែរគឺថាដុំហ្នឹងវាអាចដុះមកវិញ It is for this reason that in patients who are fit following an operation we generally would recommend that the patient receives post-operative chemotherapy in order to lessen the chance of a relapse. ដោយសារឱកាសដែលថាដុំសាច់នឹងវាអាចដោះឡើងមកវិញនឹងហើយអញ្ចឹងហើយទើបបានជាយើងធ្វើការក្រោយពីធ្វើការវះកាត់យកដុំមហារីកនឹងចេញហើយយើងត្រូវធ្វើ chemotherapy មិនថាការព្យាបាលដោយថ្នាំគីមីដើម្បីកុំឲ្យដុំសាច់នឹងវាមានឱកាសដោះឡើងមកវិញ The reason behind this is that chemotherapy may attack and kill any cancer cells that may be left behind in the body which was not possible to remove during surgery. And in fact, the benefits of chemotherapy following surgery for a third stage cancer of the colon has been proven. ហើយមួយទៀតគឺថាការប្រើប្រាស់សុទ្ធគីមីនេះគឺថាដើម្បីសម្លាប់នៅកោសិកាមហារីកដែលយើងជួនកាលកាត់ឲ្យវាអត់អស់អញ្ចឹងគឺថាយើងអាចសម្លាប់វាបានអញ្ចឹងការប្រើប្រាស់ឱសថនេះសម្រាប់បន្ថែមទៅលើការវះកាត់នេះវាជាការព្យាបាលមួយដែលមានប្រសិទ្ធភាព And again to illustrate the point that the type of treatment we offer to patients with cancer depends on the type of cancer and its stage. If we consider a patient with the third stage of cancer that has arisen from the back of the nose, which is called nasopharyngeal cancer, then in fact surgery tends not to be the usual treatment because in this third stage of nasopharynx cancer, the treatment tends to be with a combination of chemotherapy and radiotherapy, but we do not tend to utilize surgery. So what I'm trying to say is that the treatment of patients with cancer is highly complex and requires the input of a team of doctors in the management. អញ្ចឹងចង់និយាយថាមិនមែនសុទ្ធតែជាការព្យាបាលដំណាក់កាលទី3នៃមហារីកទាំងអស់សុទ្ធតែទាមទារការវះកាត់ទេគាត់លើកឧទាហរណ៍មួយទៀតអំពីប្រភេទនៃមហារីកខ្លះឧទាហរណ៍មហារីកដែលស្ថិតនៅផ្នែកខាងក្រោយនៃច្រមុះរបស់យើងនៅកំពង់កនេះដែលការព្យាបាលនៃមហារីកហ្នឹងគឺថាជាការមិនមែនការវះកាត់ទេគឺការបែងកាំរស្មីនិងប្រើថ្នាំគីមីឃើញទេគេអត់ធ្វើការវះកាត់ទេព្រោះជាមធ្យោបាយមួយដែលព្យាបាលមានប្រយោជន៍ហើយមិនសូវមានផលប៉ះពាល់អញ្ចឹងចង់និយាយថាក្នុងការព្យាបាលជំងឺមហារីកគឺជាវិធីព្យាបាលមួយដែលស្មុគស្មាញហើយត្រូវការងារជាក្រុមហើយយុទ្ធសាស្ត្រដើម្បីកំណត់ការព្យាបាលនេះវាផ្លាស់ប្ដូរទៅតាមប្រភេទដំណាក់កាលទៅតាមប្រភេទនៃមហារីកនឹងដែរដើម្បីគ្រូពេទ្យគាត់ធ្វើការសម្រេចចិត្តឲ្យបានត្រឹមត្រូវ ចាអរគុណដុកទ័រស៊ីឥឡូវនេះយើងចាប់ផ្ដើមចូលសំណួររបស់លោកអ្នកដែលបានទូរស័ព្ទមកសិនណាចាដើម្បីកុំឲ្យគាត់រងចាំហើយសំណួររបស់លោកទី1គឺលោកសម្បូរនៅខេត្តសៀមរាបលោកបានសួរពីជំងឺមហារីកពោះវៀនមានវាថាវាមានអាការៈដូចម្ដេចបើជំងឺដែលយើងធ្វើម៉េចមិនដឹងថាជំងឺមហារីកយើងមានជំងឺមហារីកពោះវៀនចាត្រឡប់មកវិញហើយឆ្លងអត់ ចាបាទគាត់សួរគាត់ទី2ឆ្លងឬក៏អត់តែសំណួរទី1អញ្ចឹងយើងចូលទៅសំណួរ so we start to answer to the question from our audience is from Siem Reap province the question is what is the sign and symptom of the colorectal cancer well first of all thank you very much for the question and if I could draw your attention to this slide An important thing to note about colorectal cancer is that more than half of the patients who are diagnosed with such a disease did not actually have symptoms. ជាទូទៅយើងសូមបង្ហាញ slide បន្តិចដើម្បីបង្ហាញពីរូបភាពរបស់បង្ហាញអំពីសញ្ញាដែលស្ដីអំពីមហារីករបស់ជំងឺពោះវៀនធំនេះអញ្ចឹងយើងចង់និយាយថាភាគច្រើននៃអ្នកជំងឺដែលមានជំងឺមហារីកពោះវៀនធំនេះគឺថាមិនសូវមានរោគសញ្ញាប្រមាណទេក្នុងដំណាក់កាលដំបូង You may ask how is it that they are diagnosed if they did not feel unwell and the answer is that some of these patients were diagnosed because they underwent screening for colon cancer អញ្ចឹងយើងអាចសួរថាចុះបើគាត់មិនសូវមានរោគសញ្ញាអញ្ចឹងតើធ្វើដូចម្តេចដើម្បីឲ្យគាត់មកពិនិត្យ
ដើម្បីថាតើមានជំងឺមហារីកអត់ជួនកាលក៏អាចរកឃើញថាគាត់មានមហារីកតាមរយៈគាត់មកធ្វើ screening បានថាគាត់មកធ្វើការពិនិត្យតាដោយមិនឈឺក៏ដោយគាត់មកពិនិត្យដើម្បីរកមើលតើគាត់អាចមានជំងឺមហារីកពោះវៀនធំនេះឬអត់ Screening actually involves the use of investigations to look for a disease like cancer in a situation where the person is actually feeling well and not having any symptoms. អញ្ចឹងនៅក្នុងពេលដែលយើងធ្វើ screening ឬក៏យើងធ្វើការពិនិត្យរោគមហារីកនេះគឺធ្វើនៅពេលដែលអ្នកជំងឺគាត់មានសុខភាពល្អជាធម្មតាប៉ុន្តែគាត់មកពិនិត្យនឹងដើម្បីរកមើលថាតើគាត់អាចមានលទ្ធភាពនឹងមានជំងឺមហារីកក៏អត់ And screening has been shown in the appropriate population of patients to actually save lives. ហើយតាមរយៈការធ្វើ screening នេះគឺថាវាជាឱកាសមួយដែលអាចជួយសង្គ្រោះជីវិតដល់អ្នកជំងឺជាច្រើនបាទ Now, coming back to the question, when patients with colorectal cancer develop symptoms, it is usually when they are at a more advanced stage, and some of the symptoms they may present with include a change in bowel habits, the presence of blood in the stool, persistent abdominal discomfort, a feeling of not fully evacuating one's bowels, and also an unexplained weight loss. អញ្ចឹងអ្វីដែលជាសញ្ញាដែលបញ្ជាក់ថាអាចមានមហារីកពោះវៀនធំឬក៏មហារីកនៅក្នុងទ្វារលាមកនេះគឺថាគាត់ចាប់ផ្ដើមមានសញ្ញាឧទាហរណ៍មានការផ្លាស់ប្ដូរនៅទម្លាប់នៃការបត់ជើងទៅជារាកទៅជាក្តៀនអញ្ចឹងទៅឬមួយក៏មានឈាមនៅក្នុងលាមកឬមួយក៏ក្នុងពោះនេះចេះតែឈឺចាប់មិនចេះបាត់ហើយឬក៏មានអារម្មណ៍ថាទៅបត់ជើងទៅដូចបត់មិនអស់អញ្ចឹងគាត់ចេះមានអារម្មណ៍មិនស្រួលឬក៏ជួនកាលទៀតគាត់មានការថយទម្ងន់គាត់ថាស្គមដល់មិនមានហេតុផលគឺថាគាត់ចេះតែស្គម Again, I would like to emphasize that the presence of these symptoms does not mean that there is cancer. It is actually a prompt for the person to actually seek the advice and evaluation of their doctor. ខ្ញុំក៏សូមបញ្ជាក់បន្ថែមនេះថាសញ្ញាទាំងអស់ដែលបានរៀបរាប់មកនេះមិនមែនបានន័យថាសុទ្ធតែជារោគសញ្ញារបស់មហារីកទេប៉ុន្តែកាលណាមានរោគសញ្ញាទាំងអស់នេះអស់លោកត្រូវទៅជួបគ្រូពេទ្យដើម្បីឲ្យគ្រូពេទ្យគាត់ពិនិត្យមើលថាតើអាចមានលទ្ធភាពនឹងកើតមានជំងឺមហារីកឬក៏អត់ចាឥឡូវនេះយើងឈានចូលដល់តើជំងឺមហារីកនេះឆ្លងដែរឬទេចា whether this can be transmitted or not this colorectal cancer Well, specific to colorectal cancer, the short answer is that it is not transmitted by infections. There is a chance that colorectal cancer can be inherited due to the patient's parents, for example, having an abnormal gene, which then can be passed on to the next generation that increases that generation's risk of developing colorectal cancer. ជំងឺមហារីកនេះវាមិនឆ្លងទេមិនមែនបានន័យថាយើងនៅជាមួយគ្នាអាចឆ្លងប៉ុន្តែវាអាចមានតំណពូជព្រោះវាមាន gene មួយដែលអាចកំណត់ជាជំងឺមហារីកពោះវៀនធំនេះអញ្ចឹងបើថាជាឪពុកអាចថាក្រុមគ្រួសារសម្បូរមហារីកពោះវៀនអញ្ចឹងក៏អាចមានមកកូនមកចៅនឹងបានតាមរយៈ gene មិនថាមាន gene មួយដែលវាអាចបន្តតំណពូជនេះមកដល់កូនចៅក្រោយទៀតឲ្យមានជំងឺមហារីកនេះចាភាគរយនៃការតំណពូជ How much is the percentage of gene transmitted? Yeah. So the percentage of colorectal cancers that are actually inherited as a result of genetic mutations is actually in the order of about 5%. So it's not common. មិនជាសបោប៉ុន្មានទេប្រហែលជា 5% ទេដែលអាចមានតំណពូជមកនឹងអញ្ចឹងគឺថាវាជាមិនសូវជាណាស់ណាតែវាតិចដែរ 5% These are related to genetic mutations but not so infections. Not infections. គឺថាវាតំណាក់តំណងទៅនឹង gene មិនថាទៅនឹងកត្តាតំណពូជមិនមែនជាការឆ្លងតាមរយៈការរស់នៅជាមួយគ្នាប្តីប្រពន្ធអីចឹងទេបាទចា 5% នេះយើងគិតថាវាប្រកបប្រជាហ្មងប្រកបថាត្រូវតែឆ្លង This is 5% is that 5% can be passed to other. So 5% or so of patients who have been diagnosed with colorectal cancer actually have a family history of a form of genetic mutation that was passed on from one generation to the next. គាត់នេះគឺថាគេយើងធ្វើការពិនិត្យមើលក្នុងចំណោមអ្នកជំងឺដែលមានជំងឺមហារីកពោះវៀនធំហ្នឹងឃើញថាមានប្រមាណជា 5% គឺគាត់មានប្រវត្តិក្រុមគ្រួសារគាត់មានជំងឺមហារីកហ្នឹងដែរបែរថាវាអាចមានលទ្ធភាពឆ្លងតាមហ្នឹងអញ្ចឹងវាមានប្រមាណជា 5% ក្រៅពីហ្នឹងទៅយើងរកអត់ឃើញទេចាំនិយាយចេះ អ
នេះពេលខ្លះក៏អាចជួបពេលខ្លះក៏មិនអាចជួបដែរខ្ញុំចំណុច5%មានប្រហែល5%ឬមកថាអ្នកនេះមានអញ្ចឹងគឺស្រង់ទៅឃើញថាប្រហែលជាមានតែ5%ទេដែលអាចមានប្រវត្តិក្រុមគ្រួសារមានជំងឺមហារីកពោះវៀនធំហ្នឹងតមកគ្នាអញ្ចឹងចាព្រោះអាចលក្ខណៈតហ្នឹងតយ៉ាងម៉េចឧទាហរណ៍ថាចេះនេះខ្ញុំដូចជាបានដឹងខ្លះតាមលោកអ្នកដែលមានចំណេះដឹងណាគាត់ធ្លាប់មានប្រសាសន៍ថាឧទាហរណ៍បញ្ហាល្ងិតពណ៌ឧទាហរណ៍ថាឥឡូវក្រុមគ្រួសារហ្នឹងគាត់មានបញ្ហាល្ងិតពណ៌ឪពុករបស់គាត់ល្ងិតពណ៌ដល់តែខ្លួនគាត់ជាកូនអត់ល្ងិតទេស្រាប់ដល់ចៅបានមានជំងឺល្ងិតពណ៌ហ្នឹងយើងហៅថាដំណពុយដែរមែនទេដល់ពេលជំងឺមហារីកតើវាអាចផ្លោះរំលងមកឋានានុមករំដាប់មិនជាថាចាំបាច់ត្រូវតែឆ្លងមកគាត់មានអញ្ចឹងកូនត្រូវតែមានចៅត្រូវតែមានវាអាចជួនកាលកូនហ្នឹងអត់ទេជួនកាលចៅហ្នឹងកូនមួយជំនាន់ហ្នឹងអត់មានជួនកាលវាអាចផ្លោះអញ្ចឹងដែរជួនកាលវាអាចមាននៅកូនហ្នឹងហើយក៏មិនអាចមានគ្រប់ដែរព្រោះអ្នកខ្លះអាមួយតាស្យងហ្នឹងវាថាជួនកាលវាអត់ហ្សែនហ្នឹងវាអត់លូតលាស់ហើយវាក៏អត់មានទៅអញ្ចឹងវាប៉ះទៅលើអ្នកណាមួយទៅអាហ្សែនហ្នឹងវាមានធ្វើមួយតាស្យងមានការរីកលូតលាស់អញ្ចឹងវាអាចចេញជាមហារីកមកហ្នឹងហើយដែលយើងហៅថាមកតំណពូជហ្នឹងបាទអញ្ចឹងមិនប្រកាសថាមិនប្រកាសថាត្រូវតែផ្ទាល់មកទៀតទេបាទគាត់ថាយើងមានសណ្ដោងយកអាពូជហ្នឹងយកទៅជាមួយវាដុះឬមិនដុះខ្លួនយើងវាមានពូជមហារីកហ្នឹងមកជាមួយប៉ុន្តែតើវាលូតលាស់ឬមិនរីកលូតលាស់ជួនកាលវាមានប៉ុន្តែវាមិនលូតលាស់ចង់និយាយថាអញ្ចឹងដែលតាក់ទងទៅនឹងហ្សែនហ្នឹងបាទចាព្រោះចំណុចនេះខ្ញុំគិតថានៅពេលដែលយើងសន្ទនាទៅស្រាប់តែលោកអ្នកឧបមាថាគាត់មានឪពុកអីចឹងធ្វើឲ្យគាត់បារម្ភហើយធ្វើឲ្យគ្រួសារហ្នឹងវាមានបញ្ហាតទៅទៀតអញ្ចឹងយើងកុំគិតរឿងហ្នឹងមិនទេសូមកុំឲ្យលោកអ្នកច្រឡំណាសូមកុំជុំច្រឡំចាកុំច្រឡំណា5%ហ្នឹងបាទជួនណាអាចអត់តែចាមិនមានឥឡូវហ្នឹងឈានចូលដល់អូនលក្ខណៈអូនប្រហែលជារងចាំហើយអូននៅកំពង់ស្ពឺលោកវិជ្ជាបណ្ឌិតអូនថាជាទូទៅសំទោសកន្លែងនេះយើងព្រោះថាបញ្ហាជំងឺយើងអត់មានអីត្រូវលាក់បាំងទេចាបើយើងខ្មាស់លោកវិជ្ជាបណ្ឌិតយើងមិនហ៊ានរៀបរាប់ការពិតនោះជំងឺរបស់យើងមិនអាចធ្វើការព្យាបាលបានស្រួលបានល្អបានត្រឹមត្រូវមិនចឹងទេចាឥឡូវហ្នឹងស្ត្រីយើងគេមានដូចថាវារីចម្រើនទៅសម្លៀកបំពាក់ជាពិសេសគឺថាអាវខាងក្នុងហ្នឹងអ្នកខ្លះគេមានប្រើដែកប្រើអីច្រើនរូបភាពច្រើនយ៉ាងណាព្រោះដែកហ្នឹងដល់ពេលយើងពាក់យូរទៅអ្នកខ្លះគាត់គេហៅថាប្រតិកម្មណាអញ្ចឹងគាត់លមាស់គាត់អេសអញ្ចឹងទៅធ្វើឲ្យដាច់អញ្ចឹងសម្រាប់អូនលក្ខណៈអូនមានន័យអញ្ចឹងថាគាត់ពាក់អាវតំណប់ហ្នឹងវាមានកលដែកដល់ទៅពេលពាក់យូរលមាស់អេសយូរទៅវាទៅជាមានយូរមានដុំដល់ទៅពេលដុំវាមានខ្ទុះអញ្ចឹងអូនបារម្ភថាតើអានឹងវាអាចឈានទៅរកដំណាក់កាលមហារីកឬក៏វាបញ្ហាយ៉ាងម៉េចAnd this is a question from our audience from Kampong Speu province. She has a small mass. First, it's first infected at first. And then after infection, there is become a small mass near the breast. So she asked the question whether this is can be cancer or not. Well, thank you again for the question, but it is extremely difficult to tell based on the history what the mass is actually due to. And my best suggestion is for this caller to actually seek the attention of a doctor so that they may have a closer look at it and decide if further tests are required. បាទអញ្ចឹងគឺថាជាទូទៅយោបល់លោកវិជ្ជបណ្ឌិតមកពីប្រទេសសិង្ហបុរីក៏ដូចជាការយល់ឃើញរបស់អ្នកនេះផាឡានិងខ្ញុំមិញដែរគឺថាមានតែការជួបជាមួយគ្រូពេទ្យទេព្រោះថាបច្ចុប្បន្ននេះការរកគ្រូពេទ្យសេវាព្យាបាលជំងឺមហារីកនៅប្រទេសកម្ពុជាយើងក៏ពុំមានការលំបាកអីដែរសូម្បីជានៅពេទ្យមន្ទីរពេទ្យមន្ទីរពេទ្យខ្មែរសូវៀតមន្ទីរពេទ្យកាឡាម៉ែតសុទ្ធតែមានសេវាក្នុងការព្យាបាលជំងឺមហារីកហើយអញ្ចឹងគឺថាបងប្អូនសង្ស័យអាចទៅជួបមើលគឺយើងអាចធ្វើឲ្យគ្រូពេទ្យពិនិត្យហើយបើគ្រូពេទ្យសង្ស័យក៏អាចឲ្យថតមើលអីមើលក៏អាចដឹងបានហើយអញ្ចឹងយើងអាចលុបបំបាត់នៃការភ័យខ្លាចនេះបានហើយអញ្ចឹងគឺថាយោបល់លោកវិជ្ជបណ្ឌិតក៏គាត់ឲ្យដូចគ្នាអញ្ចឹងដែរបាទចាហើយសំខាន់គាត់ថាអញ្ចេះបងអូនលក្ខណៈអូនកុំមានការព្រួយបារម្ភទៅគិតទៅលើរឿងជំងឺមហារីកព្រោះលើគាត់ថាលើមហារីកអ្នកណាក៏បារម្ភដែរធ្វើឲ្យមានការភ័យខ្លាចដែរចាគ្មានអ្នកណាមួយចង់ឲ្យមានបញ្ហាហ្នឹងទេអញ្ចឹងអូនត្រូវតាំងស្មារតីឲ្យមិនអាចទេជួនណាវាគាត់ថាវាដូចថាវាប្រតិកម្មអីអញ្ចឹងវាអេសទៅវាខ្លាយខ្មែរយើងថាខ្លាយណាអញ្ចឹងយើងគួរទៅពិនិត្យកុំបារម្ភអូនជាបាសូមជូនពរអូនកុំឲ្យមានបញ្ហាអីធ្ងន់ធ្ងរឥឡូវពេលយើងកាន់តែគីអេសនៅសល់តែ12នាទីអូចង់ស្ទើរ10នាទីទៅចា10នាទីនេះខ្ញុំសូមសួរសំដួរមាន2ចំណុចអញ្ចឹងនេះខ្ញុំសូមសួរចំណុចទី1បន្តទៀតសំដួរនេះមានន័យថាចេះឧទាហរណ៍ឥឡូវអ្នកជំងឺមហារីកគាត់ឈានចូលដល់ដំណាក់កាលទី4ហើយបាននេះដំណាក់កាលនេះគឺជាដំណាក់កាលមួយដែលមានការព្រួយបារម្ភយ៉ាងខ្លាំងអញ្ចឹងសម្រាប់យុទ្ធសាស្ត្ររបស់លោកវិជ្ជបណ្ឌិតតើគួរតែធ្វើយ៉ាងម៉េចយើងព្យាបាលដោយវិធីសាស្ត្រណាលើកទឹកចិត្តគាត់ឬក៏យ៉ាងម៉េចដើម្បីឲ្យអ្នកជំងឺហ្នឹងគាត់រស់នៅបានអាយុវែងបន្តទៀត
If the patient at the end stage of cancer, for example, at the fourth stage or beyond that, the treatment is impossible. Do we have other strategy to help the patient? Well, thank you again for that question. And I think the answer to this question again depends on the stage 4 of which type of cancer. Because if you take the example of a patient with stage 4 lymphoma that I was talking about, which is the cancer of the lymph glands, in fact, stage 4 lymphomas are treatable and patients do get cured of this disease. Now, if you are wondering about a patient who has stage 4 lung cancer, for example, who has had various treatments with chemotherapy, who is now frail and not very physically fit and may not be able to tolerate further anti-cancer treatments, then the answer is yes, there are many other things that we can do, particularly with regards to enabling the patient to have their symptoms controlled and to minimize any form of distress or symptoms that the cancer may cause. And this is what we call palliative care, which actually adds another dimension to the management as a part of a big team of doctors of patients with cancer. ជាទូទៅឆ្លើយតបសំណួរនឹងផាឡាគឺថាមានសារៈសំខាន់ណាស់គឺថានៅក្នុងដំណាក់កាលទី4និងដំណាក់កាលចុងក្រោយហ្នឹងវាយកទៅតាមប្រភេទនៃជំងឺមហារីកទៀតព្រោះមហារីកទាំងអស់មិនមែនបានន័យថាឲ្យដល់ដំណាក់កាលទី4ហ្នឹងព្យាបាលមិនបានទេគាត់លើកឧទាហរណ៍ដូចជាជំងឺឡាំហ្វូមគឺជាដុំនៃសរសៃឈាមហ្នឹងសហ្នឹងគឺថាវាជំងឺទោះបីដំណាក់កាលទី4ក៏យើងនៅព្យាបាលបានដែរប៉ុន្តែបើជំងឺមហារីកខ្លះទៀតឧទាហរណ៍ដូចជាជំងឺមហារីកសួតដែលយើងប្រើការព្យាបាលច្រើនហើយអ្នកជំងឺដែលប្រើថ្នាំគីមីផងដល់អីផងហើយអ្នកជំងឺស្ថានភាពនោះក៏មិនល្អប្រសើរសុខភាពគាត់ក៏មិនអាចទប់ទល់បានអញ្ចឹងគឺថាវិធីវាមានការព្យាបាលដើម្បីទប់ស្កាត់កុំឲ្យគាត់ឈឺចាប់ខ្លាំងពេកគឺថាក្នុងដំណាក់កាលចុងក្រោយហ្នឹងដែលយើងហៅថា palliative care ធ្វើយ៉ាងណាឲ្យគាត់មានការថែទាំសុខភាពគាត់ឲ្យទប់ទល់បានកុំឲ្យគាត់មានការឈឺចាប់អានេះគឺជាដំណាក់កាលចុងក្រោយដែលយើងព្យាបាលហ្នឹងហើយចាអរគុណសូមទោសកាត់ណាព្រោះម៉ោងដល់ចាឥឡូវហ្នឹងសូមមួយសំណួរទៀតនៅពេលដែលអ្នកជំងឺពេលដែលទៅមន្ទីរពេទ្យខ្លួនអត់ទាន់មានអីធ្ងន់ធ្ងរទេគ្រាន់តែពិនិត្យទៅដឹងថាមានជំងឺមហារីកនៅពេលដែលឃើញថាមានជំងឺមហារីកគឺអស់សង្ឃឹមក្នុងជីវិតតែម្ដងដឹងថាខ្លួនត្រូវតែស្លាប់តែទស្សនៈបែបហ្នឹងចំណុចបែបហ្នឹងសូម្បីតែមិនអ្នកជំងឺក៏ចឹងដែរនៅពេលដែលដឹងថាអ្នកណាម្នាក់មានជំងឺមហារីកគឺជាអត់ផុតពីសេចក្តីស្លាប់ទេអញ្ចឹងតើទស្សនៈបែបហ្នឹងសម្រាប់លោកវិជ្ជាបណ្ឌិតគួរតែជំរាបគាត់ត្រូវតែម្ដងមិនគួរត្រូវតែជំរាបគាត់បែបណាតើរឿងហ្នឹងដែលអ្វីដែលគាត់គិតហ្នឹងដែរអញ្ចឹងណាឬមួយក៏ឲ្យតែការជំងឺមហារីកព្យាបាលមិនជា patient once the disclosure of a diagnosis of cancer they will feel very frustrated they feel very very difficult to decide very difficult for them so what are the how can we cancel the patient? How we can we help the patient not to have such a thing? Again, a very relevant question which we encounter in our practice much of the time. Patients themselves have got concerns about the illness, and of course their family are also very concerned for their loved ones. How do we manage all of that? I think it's very important. And the way we deal with this is in fact to take the time to explain to the patient the diagnosis, the extent of the involvement with cancer, explain to them in great detail the treatment options available, but also some of the potential risks of such treatments, and then counsel them on what you would advise to be the best treatments. And how we advise on the best treatments really is a matter of weighing up the possible benefits of treatment against any possible risks. In general, if we feel that the benefits of treatment may outweigh those potential risks, then we would say to the patient that this is something that they should strongly consider. សំណួរនេះគឺមានសារៈសំខាន់ណាស់គឺថាជាទូទៅអ្វីដែលយើងបានដឹងថាមានរោគវិនិច្ឆ័យចេញមកថាជាមហារីកនេះគឺជាទុក្ខធ្ងន់ណាស់សម្រាប់អ្នកជំងឺក៏ដូចជាក្រុមគ្រួសារប៉ុន្តែជាយុទ្ធវិធីល្អជាងគេនៅក្នុងការដោះស្រាយបញ្ហានេះគឺថាយើងត្រូវចំណាយពេលវេលាក្នុងការនិយាយជាមួយអ្នកជំងឺប្រាប់ពីរោគវិនិច្ឆ័យប្រាប់អំពីថាតើលទ្ធភាពនៃការព្យាបាលមានអ្វីខ្លះហើយការព្យាបាលមានប្រសិទ្ធភាពយ៉ាងណាហើយផលប៉ះពាល់មានអ្វីខ្លះអញ្ចឹងគឺថាយើងត្រូវថ្លឹងថ្លែងថាតើការព្យាបាល
មួយចំពោះអ្នកជំងឺដែលមានជំងឺមហារីកហ្នឹងវាអាចទទួលផលប្រយោជន៍យ៉ាងណាបើយើងមិនព្យាបាលអញ្ចឹងតាមរយៈការថ្លឹងថ្លែងនិងបញ្យល់អ្នកជំងឺដែលហ្មត់ចត់ឲ្យអ្នកជំងឺយល់អំពីផលប៉ះពាល់អំពីលទ្ធផលនៃការព្យាបាលនោះគឺថាទាំងអស់នេះឲ្យអ្នកជំងឺគាត់អាចទទួលយកបាននៃការព្យាបាលដែលយើងអាចផ្ដល់ជូនគាត់បាននោះចាមានន័យថាយើងជួយពន្យាពេលវេលាឲ្យគាត់រស់នៅបានអាយុវែងហើយមិនប្រកាសថាឲ្យតែកើតជំងឺមហារីកគឺគាត់សិតតែស្លាប់នោះទេចាអរគុណសូមទោសលោកវិជ្ជបណ្ឌិតពេលវេលាដល់ដែរហើយខ្ញុំសូមអធិស្ឋានសង្ឃឹមថាលោកអ្នកប្រកាសជាមានការសោកស្ដាយដូចនេះខ្ញុំអញ្ចឹងតែរសារពេលវេលាអញ្ចឹងនៅក្រៅយើងនឹងជួបគ្នាទៀតអរគុណណាស់ដល់ដុកទ័រស៊ីចាឥឡូវសូមផ្ដល់ជាអនុសាសន៍ចុងក្រោយចាសូមចេញបាទ so we want you to give us some take home message to our audience. Well, cancer is a common problem, and I know that cancer strikes fear in the hearts of many people, and I'm sure including the audience in this television program. But I think it is very important to know that once a diagnosis of cancer is established, that treatments are available, sometimes for the purpose of cure, but even if cure is not possible, treatments still allow an improvement in one's symptoms, a prolongation of life, and an improvement in one's quality of life. And in fact, the treatments that we are giving now have advanced over the years, and where treatment side effects are concerned, advancements in treatment and a reduction in the side effects is something that is very, very common now. If there are symptoms and if you fear that you might have cancer, it's important to seek the attention of your doctor and not wait at home, because I don't think things would improve that way. The earlier the cancer is diagnosed, the better the chances of survival. បាទអញ្ចឹងគឺថានេះគឺជាមតិ5ផ្ញើរបស់លោកវិជ្ជបណ្ឌិតស៊ីតាក់ទងទៅនឹងជំងឺមហារីកនេះគឺថាជំងឺមហារីកគឺជាបញ្ហាទូទៅរបស់ពិភពលោកក៏ដូចជារបស់ប្រទេសនីមួយៗដែរហើយរៀងរាល់ពេលយើងធ្វើរោគវិនិច្ឆ័យរបស់ជំងឺមហារីកយើងត្រូវកុំមានការតក់ស្លុតទាំងអ្នកជំងឺទាំងក្រុមគ្រួសារព្រោះថាបច្ចុប្បន្ននេះមធ្យោបាយនៃការព្យាបាលនឹងមានច្រើនហើយមធ្យោបាយខ្លះអាចព្យាបាលជាដាច់មធ្យោបាយខ្លះទៀតក៏អាចជួយក្នុងការឲ្យអ្នកជំងឺរស់រានមានជីវិតបានយូរអង្វែងអាចជួយលើកកម្ពស់នូវគុណភាពនៃជីវិតកាន់តែប្រសើរឡើងដូច្នេះការព្យាបាលបច្ចុប្បន្ននេះគឺថាមានវិធីទំនើបជាច្រើនដែលអាចជួយកាត់បន្ថយនៅផលប៉ះពាល់ដែលបានមកពីការព្យាបាលនេះអញ្ចឹងអ្វីដែលចាំបាច់បើសិនជាអស់លោកស្រីមានរោគសញ្ញាតាក់ទងទៅនឹងដែលយើងសង្ស័យសូមកុំនៅពួនសង្ងំក្នុងផ្ទះគឺសំខាន់គឺទៅជួបនឹងគ្រូពេទ្យដើម្បីឲ្យគ្រូពេទ្យគាត់ពិនិត្យហើយនឹងផ្ដល់នៅការព្យាបាលឬក៏ផ្ដល់នៅការណែនាំថាតើការព្យាបាលអ្វីខ្លះដែលអាចជួយអស់លោកស្រីបាននេះគឺជាការតាមផ្ញើអរគុណសូមលោកវិជ្ជបណ្ឌិតចំពោះខ្ញុំគឺថាមិនមានអីវែងឆ្ងាយទេគឺថាសូមថ្លែងអំណរគុណចំពោះទស្សនិកជនទាំងអស់ដែលបានខំតាមដានហើយតាមរយៈនីតិយល់ដឹងសកលនេះយើងនឹងតែងតែមានធានបទប្លែកហើយតាក់ទងទៅនឹងការព្យាបាលនិងការធ្វើរោគវិនិច្ឆ័យដើម្បីជាចំណេះដឹងសម្រាប់អស់លោកស្រីទាំងអស់ដែលបានចំណាយពេលវេលាក្នុងការតាមដាននៅក្នុងនីតិនេះបាទចាអរគុណលោកវិជ្ជបណ្ឌិតកំអាងដុកទ័រស៊ីអ៊ីងគៀតចាអរគុណលោកអ្នកជាទីគោរពនិងជាទីមេត្រីចាឥឡូវនេះនេះខ្ញុំសូមអនុញ្ញាតជម្រាបជូនដល់លោកស្រីអ្នកនាងកញ្ញាតែម្ដងកិច្ចពិភាក្សាបានឈានដល់ទីបញ្ចប់កម្មវិធីយល់ដឹងសកលឧបត្ថម្ភឡើងដោយអង្គភាពផលិតទឹកបរិសុទ្ធអូរ៉ាល់ប្រសិនបើលោកស្រីអ្នកនាងកញ្ញាត្រូវការប្រើប្រាស់ទឹកបរិសុទ្ធដែលមានគុណភាពខ្ពស់មានអនាម័យល្អផលិតឡើងយ៉ាងត្រឹមត្រូវសូមកុំភ្លេចទឹកបរិសុទ្ធអូរ៉ាល់ទឹកបរិសុទ្ធអូរ៉ាល់ដើម្បីសុខុមាលភាពរបស់លោកអ្នកជាបន្តទៀតប្រសិនបើមានបេដាទាំងឡាយចង់ឲ្យបុត្រធីតារបស់លោកអ្នកសិក្សាមានចំណេះដឹងខ្ពង់ខ្ពស់សូមកុំភ្លេចសាលារៀនសុវណ្ណភូមិដោយសារមានការគ្រប់គ្រងពីសំណាក់បេដានិងសិស្សានុសិស្សបានធ្វើឲ្យសាលារៀនសុវណ្ណភូមិមានការរីកចម្រើនយ៉ាងឆាប់រហ័សដែលមានទីតាំងសរុប16កន្លែងនិងមានសិស្សជាង 40,000 នាក់លក្ខណៈពិសេសគឺមានអគារសិក្សាផ្ទាល់ខ្លួនកម្មវិធីសិក្សាមានការទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាប្រជុំគ្រូបង្រៀនល្អៗនិងមានបទពិសោធន៍និងជំនាញច្បាស់លាស់នឹងទទួលកុមារស្នាក់នៅពេញមួយថ្ងៃបបេសនកាលឆ្នាំសិក្សាថ្មីចូលរៀននៅថ្ងៃទី5ខែសីហាឆ្នាំ2013នេះតទៅទូរស័ព្ទទំនាក់ទំនង015 346 356ជាបន្តទៀតនេះខ្ញុំសូមជម្រាបជូនដល់លោកអ្នកដែរប្រសិនបើមានបញ្ហាចំពោះសុខភាពលោកអ្នកអាចទំនាក់ទំនងមកមជ្ឈមណ្ឌលព្យាបាលជំងឺមហារីក Parkway Cancer Center មានដំណើរការនៅក្នុងមន្ទីរពេទ្យ4លំដាប់អន្តរជាតិស្ថិតនៅប្រទេសសិង្ហបុរីគឺមន្ទីរពេទ្យ Gleneagles មន្ទីរពេទ្យ Mount Elizabeth មន្ទីរពេទ្យ Mount Elizabeth
Novena និងមន្ទីរពេទ្យ Parkway East មន្ទីរពេទ្យទាំង4មានស្នាក់ការសម្រាប់ទំនាក់ទំនងនៅភ្នំពេញមានទូរស័ព្ទ015 89 75 76និង077 28 18 99និង012 57 27 10 លោកអ្នកជាទីគោរពនិងជាទីមេត្រីចា៎នេះខ្ញុំសូមជម្រាបជូនថាកិច្ចពិភាក្សាថ្ងៃនេះគឺយើងនិយាយអំពីជំងឺមហារីកដោយដែលលោកអ្នកបានទស្សនាបាញ់មិញហើយចំពោះវិជ្ជបណ្ឌិតគឺលោកវិជ្ជបណ្ឌិត Z អ៊ីងគៀតលោកគឺមានឯកទេសព្យាបាលជំងឺមហារីកមកពីមន្ទីរពេទ្យ Mount Elizabeth ប្រទេសសិង្ហបុរីនិងលោកវិជ្ជបណ្ឌិតកឹមអាំងលោកមានជំនាញឯកទេសជំងឺកុមារចា៎អញ្ចឹងនៅពេលនេះកិច្ចសន្ទនាក៏បានឈានចូលដល់ទីបញ្ចប់ប្រសិនបើយើងខ្ញុំទាំងអស់គ្នាមានកំហុសឆ្គងសូមខន្តីអភ័យទោសសូមគោរពជូនពរដល់សម្ដេចលោកជំទាវលោកស្រីនាងកញ្ញាទាំងអស់សូមប្រកបតែសេចក្តីសុខគ្រប់ប្រការនាពេលនេះយើងខ្ញុំទាំងអស់គ្នាសូមគោរពលាសន្យាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណ